បងប្អូនទាំងអស់គ្នាតាមបណ្ដាញ Facebook និង YouTube ថ្ងៃនេះជាថ្ងៃទី11ខែ10អរគុណព្រះអង្គឆ្នាំ2019ហើយអរគុណព្រះអង្គថ្ងៃនេះមាមីគាត់ទទួលពរច្រើនជាងគេអាមែនមាមីនងអូខេគាត់ប្រាប់ថាមាមីទទួលពរជាងគេមិនមែនគាត់ថាអរគុណព្រះអង្គជ្រាបសួរជាសុផានារីសូមបងទានពរជាសុផានារីមកចូលអាចចូលធ្វើអីចូលអង្គុយចង់ឈរទៀតអរគុណបងបងទៀនពូគុណខាន់បងទៀនពូណាវីបងទៀនពូកូនវឿនជុំគ្នាអេមែនសម្រាប់ទៀនពូរិទ្ធីសោមបងទៀនពូអេមែនអេមែន God bless you អូខេថ្ងៃនេះយើងនឹងជ្រៀងសរសើរនឹងកើងព្រះអង្គហើយមានឱកាសអធិដ្ឋានឲ្យបងប្អូនយើងដែលអ្នកឈឺហើយក៏មានទីបន្ទាល់ខ្លះអរគុណព្រះអង្គហើយសប្បាយចិត្តមែនទែនថ្ងៃនេះដែលបានធ្វើនៅផ្ទះរបស់ប៉ាប៉ាព្រះហោរាហើយម៉ាមីគាត់ចង់បានពោដែរអេមែនដល់ចឹងទៅគាត់ឲ្យបាននំបញ្ចុកឆ្ងាញ់ដែរអេមែនអរគុណព្រះអង្គបានសម្លរពីមុខថ្ងៃនេះអញ្ចឹងមិនថាណាំយ៉ាមួយមុខហើយនឹងប្រហើមួយមុខទៀតអរគុណព្រះអង្គហ្នឹងហើយអរគុណព្រះអង្គអរគុណព្រះអង្គម៉ាមីអេមែនអេមែនមើលតែខ្លួនកាន់វិញតែឆ្ងាញ់ពេកតែខ្វាយនៅហើយយើងជ្រៀងសារក្នុងកາງព្រះអង្គម៉ាមីម៉ាមីណាអូខេនឹងលេខ182អរគុណព្រះអង្គលេខ182បាទខ្លាំងតិចទៅមករយ82
អូខេយើងរបត់ចេះចេះទាំងអស់គ្នាណាសំបត្តិ202 202ជូនតាមសំណុំពរ202ចេះអស់រលីងអេមែនគាត់អត់ដើរតែមិនចេះទេ202អញមកមកលេងអាឡូ202Oh.
ta. Ok, 185. Ngày đi ở ấy mình sẽ cầm ông. Ok. Cầm ông nó bị chọc bàn hay cầm tròn hay. Ok. Ui, xong cả trời xanh. Xong cả trời xanh. Ok. Ông. DJ đã bật khó ớt. Xong. Xung chan, trời miên, cầm tròn tiên bộ.168 ยืนสบายดีเพียงนานครัวแปรองค์โรงพยาบาลรอรัวยังรุ่นหายรวมกำลังก็สร้างตัวจนลมแรกกรีกร้องตรงใจเธอจ้าเปลี่ยนเปลี่ยนโดยเกียร์โบกมาโดยคุณเรือแสงไม่การโดยยัง
English អរគុណប្រងសនុំពោទៀតសនុំពោទៀតបាត់ខ្វេរបស់មីង39មែនមែនមីង39នេះខាងនៅមែនខាងនេះទេខាងនេះ39ខាងនេះហ្នឹងហើយនេះដល់46ហើយ39សំបីតសនារីក៏ក្បត់ហ្នឹងដែរនិយាយដល់ហៅតែThank you.
ៀនពទាំងអស់គ្នាសូមប្រោមទៀនពអូខេសូមប្រោមទៀនពយើងមកដល់ពេលវេលាទីបន្ទាល់អរគុណព្រះអង្គម៉េចហ៎តាមទៀត10ទៀតហ៎អូខេលេងបានលេងបាននិយាយលេងចំពោះតោះនេះតោះនេះរួចហើយអស់ហើយអរគុណព្រះអង្គអេមែនស្មានចង់ទៅទៀតអេមែនអរគុណโอเคอัปราซิเพิ่มเอมสมเรียนเตรียมควายแท้เรียนบอกไปไม่ได้เตรียมเตรียมบอกไม่ไปแท้แท้ก่อนจำได้จ้องๆขอบคุณครับโอเคอาเมนขอบคุณครับที่ยังมีภาพรีจรีជាមួយនឹងបងប្អូនយើងទាំងអស់គ្នាអាមែនដោយសារប្រគុណនៃព្រះថ្ងៃនេះយើងមានភ្ញៀវ2នាក់ប៉ុន្តែគាត់សុំនៅស្ងាត់អាមែនគាត់ចង់ចូលរួមមើលអាមែនហើយគាត់អត់ចង់ចេញមុខទេណាគាត់អ្នកសើមកេតអាមែនយើងមានភីវអត់ចេះគោអូខេចឹងឯងនាងមករត់ពេលវេលានេះថ្ងៃកាន់តែទៀបហើយអូខេនោះពួក12នាក់អូខេអរគុណព្រះអង្គគាត់បង្ហោះខកូពីហើយអរគុណព្រះអង្គនាងវណ្ណរិទ្ធដែលគាត់រមែងទៅជួយគ្រប់គ្រងវីដេអូរបស់ប៉ាប៉ាអ៊ីមែនសូមប្រងប្រទានពរហើយគាត់និយាយត្រឹមណាពេលវេលាវាខើចហើយហើយកុំរងចាំអ៊ីមែនបងប្អូនហើយទទួលព្រះយេស៊ូវជាអង្គសង្គ្រោះទៅកុំឲ្យរងចាំកុំឲ្យរងចាំថ្ងៃស្អែកមិនមែនប្រកបទេបងប្អូនណាព្រះអង្គអាចយាងមកយប់នេះឬក៏ថ្ងៃស្អែកឬក៏ពេលវេលានេះកំពុងតែថ្វាយបង្គំព្រះអង្គហើយពេលនោះបើយើងមិនទាន់ទទួលទេគឺយឺតពេលហើយអេមែន too late អរគុណព្រះអង្គហើយដូច្នេះហើយខំប្រឹងទៅមិនខ្វាច់ទីខ្លះព្រេងខ្វាច់ព្រេងបាត់ទាំងជាគៀងបាត់ទាំងព្រេងគាត់មានថ្មពិលស្វាយលើបាត់តែដាច់គីនេះអរគុណព្រះអង្គអេមែនសូមព្រះអង្គទានពរនាងវណ្ណរិទ្ធអើពេលនេះមានទីមន្ទល់អីអត់ក្នុងសប្តាហ៍នេះមានទីមន្ទល់ទេហឺអូខេអរគុណព្រះអង្គអើមានមាន1អស្ចារ្យ2 1 2 3 3អមែននៅណានៅកន្លែងធ្វើការដដែលតែបាន shopping ទីគ្នាអូខេអូខេបងទៀតបងបានបានសិនមិញនឹងអូសម្រាប់ shopping ទេគេ shop តាំងពីថ្ងៃគីអូខេចឹងបងទៀតពូចឹងតែ shopping ឃើញគេឈឺអត់អត់ឋានទេហ្នឹងហើយឥឡូវការអស្ចារ្យ3អេនៅកន្លែងធ្វើការអត់ឋានឲ្យកូនម្ចាស់ផ្សារអូខេហើយគាត់ឈឺអីគាត់ឈឺគេអូគ្មានបញ្ហាទេអើដាក់ផ្លេកជាអើដាក់ផ្លេកជាជាជឿរបស់គេអូខេដាក់ផ្លេកជាជឿរឿងរបស់គេរឿងរបស់គេប៉ុន្តែអធិដ្ឋានម្ដងម្ដងហើយគេថាម៉េចថាម៉េចហើយគេថាវិគាត់បាហើយហើយគេសុំអីគេហ្នឹងគេធ្វើមុខគេសុំស៊ីគួតសើអូខេហើយគេថាអូឯងជឿព្រះយេស៊ូវឯងថាវាជឿតើអត់ចឹងឯងដឹងអត់ថាព្រះយេស៊ូវអាចឲ្យឯងព្យាបាលខ្លួនឯងជាបានអត់ដឹងផងអូខេដល់មកបងៀនអូខេអ្នកគ្រូអីមែនអ្នកគ្រូវើអ្នកគ្រូវើអីមែនដាក់ដៃខ្លួនឯងអាចអធិដ្ឋានដល់ខ្ញុំអធិដ្ឋានឲ្យឯងនឹងបញ្ចាំងយកឡើងក្នុងអូនងយេស៊ូវគ្រីស្ទម៉ាលូដូខ្ញុំដឹងថាគេមេតណាអូខេហើយខ្ញុំឲ្យគេនិយាយតាមខ្ញុំអញ្ចឹងទៅអូខេបាយបាយហើយហើយគេអត់គេអត់ដឹងទេគេយកបង្រៀនគេហើយបង្រៀនហើយព្រួយគាត់មកបានកដៅថង magic សម្រាប់កដៅអូគេគេសាច់ដុំមកហ្នឹងហើយគេដាក់ខែមទៀតខ្ញុំក៏ស្ដេចខ្ញុំក៏សួរថាកដៅធ្វើអីគេថាគេឈឺហ្នឹងគេក៏អធិដ្ឋានហើយខ្ញុំថាជប់ផងហ្នឹងទៅអ្នកអញ្ជាហើយអេមែនព្រះសាហើយខ្ញុំថាបើឈឺអធិដ្ឋានទៀតអរគុណព្រះអង្គអេមែនហើយគាត់ទៅជួអូហ្វីសជួប្រូគាត់ទៅគាត់អធិដ្ឋានខ្លួនឯងពេលខ្ញុំដើរមកពីយល់បានគាត់លើកអញ្ជាវ៉ាវយើងឃើញមានដៃទេណាមិនមែនមកទេអូខេទៀតខ្ញុំបានចែកចាយតំណែងអត់ទៅអ្នកធ្វើការថ្មីរបស់ខ្ញុំខ្ញុំចាយខ្ញុំថ្មីគេមកធ្វើការគាត់ជំនឿចិត្តអីចិនអូខេចិនមកពីស្រុកចិនដែលអត់អាចជឿជាក់ជឿព្រះបានអូខេហើយខ្ញុំក៏ប្រាប់គាត់ថានេះឯងមកនេះឯងមានជំរឿនព្រះលើកនេះឯងចេញពីស្រុកនេះឯងហើយនេះឯងមានជំរឿនបានមកដល់នេះជឿព្រះនេះឯងបានស្គាល់ព្រះយេស៊ូវទេហើយខ្ញុំថាព្រះដែលអាចសង្គ្រោះនេះឯងបានគឺមានតែព្រះយេស៊ូវពេលនេះឯងស្ដាប់ទៅឯងឡើងឋានសួគ៌ព្រះផ្សេងសិតតែខ្លាំងខ្លាយ
អញ្ចឹងនិយាយថាមិនបានហើយគាត់ក៏ថាគាត់អត់ដែរដឹងហើយខ្ញុំក៏សួរថាប្តីនេះឯងជឿព្រះអត់គេថាគេសួរប្តីគេសិនគាត់ក៏ថាសួរថាបងមកវិញពួកខ្ញុំគិតថាបារម្ភពីអាហ្នឹងគាត់ជាប់ក្នុងគុកអាហ្នឹងឯងបានរត់ទៅសួរប្តីសិនគាត់ប្តីគាត់ជិះជីកគេវិញគាត់អញ្ចឹងអូហើយទៅគាត់មកហើយគាត់ទៅសួរប្តីថាប្តីជិះជីកប្តីគាត់ជឿព្រះយេស៊ូវដែរហើយប្តីគាត់ប្រាប់គាត់ដែរថាមានតែជឿព្រះយេស៊ូវទេបានឡើងឋានសួគ៌អើប្តីដឹងដែរអរគុណបងអេមែនហើយក៏ពង្រៀនគាត់រឿងព្រះយេស៊ូវថាបង្កើតតែមិនខាន់ដែរជីព្រះតែមួយគត់លើផែនដីជីព្រះដែរអ្នកឯងអាចអធិដ្ឋាននឹងចាត់បានមិនមែនអធិដ្ឋានបង្គំនៅមុខថ្មនឹងទេខកហើយអញ្ចឹងគាត់ក៏យល់ហើយគាត់ក៏ថាខ្ញុំគាត់ដឹកគិតមើលខ្ញុំថាអាចបាត់ជីវិតជាមួយទឹកដែលអស់លុយអត់មានគិតលុយទេអរគុណបងអាទី3គេទីបែអត់ទៅសួរអ្នកដល់ចិត្តហ្នឹងគាត់ថាលោកបានថោកស្មិតមែនអត់ទេអត់ទេអានេះទីឬកោចាទី3មិញរុនពងរុននឹកសិនចាំខែគាត់ពងរុនណាទេនៅផ្សារនៅផ្សារ1 2 3នៅថ្ងៃក្រោយគាត់ទុកបងមកស៊ីស៊ីចឹងបានលុយហ្នឹងបានលុយការឈើជ្រត់នោះខ្ញុំបានទៅពង្រៀនគេហើយឃើញគេឈឺអញ្ចឹងខ្ញុំពង្រៀនគេពីច្រើនណាស់អ្នកទេអ្នកសាភ្ញៀវអីនឹងឯងអូខេនោះនោះអូមែននេះខ្ញុំបាននិយាយជាមួយប្រពន្ធប៉ាស្ទ័រប៉ាស្ទ័រមួយណានៅសាន់តេរេសនៅសាន់តេរេសអូខេខ្ញុំមានពីនៅសាន់តេរេសហើយខ្ញុំក៏ប្រហែលគាត់និយាយថាការអធិដ្ឋានជាបាជំនួយអូខេខ្ញុំបានពង្រៀនគាត់អូបកកែថាបង្រៀនអ្នកគ្រូនេះគាត់ពង្រៀនដល់ប៉ាស្ទ័រមិនធម្មតាទេប្រពន្ធប៉ាស្ទ័រទៀតអរគុណបងគាត់អត់គេគេដាក់អធិការព្យាបាលជំនាញអញ្ចឹងហ៎គេអាចឆ្លត់ទេគាត់ទៅតែស្អីគាត់ថាគាត់ដឹងថាអញ្ចឹងនេះឯងមិនគាត់មិនធ្វើហើយខ្ញុំសោកស្ដាយណាស់ដែលនេះឯងជាប្រពន្ធប៉ាស្ទ័រនេះឯងតើតាណាស់ឯងដើរចែកចែកគេនិយាយប្រាប់គេរឿងព្រៃសុខខ្ញុំសោកស្ដាយតែអូអូឡាឡាវ៉ាវវ៉ាវហៅមកទេដល់ប្រដៅគេវ៉ាវលេខ1បើថាបានមកប្រដៅគេទេអរគុណអរគុណបងស្នើគាត់និយាយបោកបាក់ប្រាក់គេជួបគេទាំងអស់មកគាត់និយាយកុំខ្មាសអៀនគឺគាត់មិនខ្លាចទេគេខ្ញុំដែរលើគាត់និយាយហ្នឹងហើយយើងអត់ដឹងតែគាត់ប្រពន្ធប៉ាស្ទ័រទៀតបើសិនជាគាត់មិននិយាយយើងអត់ដឹងទេខ្ញុំស្គួយសួរគ្រប់គ្នាពេលខ្ញុំចូលជឿព្រះបងខ្ញុំស្គួយសួរអីណាញ៉ាំបាយខ្ញុំសួរទាំងអស់អញ្ចឹងអរគុណតែអីមានស្គាល់ព្រះយេស៊ូវអីតែអ្នកជឿអត់ថាព្រះយេស៊ូវប្រកគេជាមួយបងថ្លៃខ្ញុំចូលជឿហើយគាត់ប្រាប់ថាព្រះប្រកជាតែគួរឲ្យជឿអត់ម្កាលនោះចង់ធ្វើនៅចង់ធ្វើគេផងចង់ចង់សើព័ត៌មានផងហើយចង់ខ្សែផងហ្នឹងហើយចាសួរគេម្កាលនោះគាត់និយាយថាអូប្តីខ្ញុំប៉ាស្ទ័រអ្ហាប៉ាស្ទ័រដែរនិយាយប៉ាស្ទ័រថ្ងៃអាទិត្យក្រៅពីនឹងអត់ប៉ាស្ទ័រទេហើយពាក់ថាថ្ងៃណាមួយយើងនាំគេទៅពេលព្រះវិហារគាត់ដើម្បីទៅរៀនគាត់អស់គ្នាអាមែនឲ្យតែគាត់ស្វាគមន៍គេស្វាគមន៍រហូតតើថ្ងៃណាយើងទៅនេះអញ្ចឹងហ្នឹងថ្ងៃទៅនេះទៅចាគេអញ្ជើញតែរហូតតើអរគុណព្រះអង្គអូខេហើយអស់ហើយអស់រឿងនេះអូអូខេអូខេតែគេឲ្យយើងហ្នឹងទៅព្រះរាជគេស្រាប់ខ្ញុំចង់ទៅព្រះរាជគេដើម្បីជួយចែកចាយពីរឿងការប្រជុំអធិដ្ឋាន delivery គេព្រមអញ្ចឹងត្រង់ rendezvous គេព្រមអស់ថ្ងៃណាយើងចង់អរគុណព្រះបានហើយអញ្ចឹងថ្ងៃអាទិត្យនេះក៏បានអត់អត់មានអត់ដែរហងអើមិនធ្វើការទេអូខេបាទនេះអញ្ចឹងគណៃលើលោកទៅអូខេហើយជាងអាចទៅបានអូខេអរគុណព្រះអង្គហើយបើហ្នឹងគាត់ស្វាគមន៍យើងទៅហៅគាត់ចង់ឲ្យយើងទៅមួយខែម្ដងពីរខែម្ដងអាស្រ័យទៅលើការរៀបចំអញ្ចឹងយើងហ៊ាននេះពីព្រោះយើងត្រូវគោរពការដែលព្រះអង្គរៀបចំគាត់មានព្រះវិហារយើងត្រូវគោរពមកចាក់ផ្ទះអត់ទេបើគាត់បាត់បេះដូងហើយយើងទៅបានដែរអរគុណហើយមានរឿងមួយទៀតអធិដ្ឋានខ្លួនឯងអត់ជារឿងអីអធិដ្ឋានខ្លួនឯងអត់ជាមុខមូលហេតុអីខ្លួនឯងរមូលហេតុឃើញអត់គេឈឺឌឺគេអូអញ្ចឹងសំមុខគាត់ឈឺឥឡូវនិយាយការពិតដើម្បីបងប្អូននេះកុំឲ្យឌឺគេឌឺគេមែនព្រោះនៅកន្លែងធ្វើការគេផ្ដាសាយអូខេខ្ញុំបងងល់ឥឡូវហ្នឹងហើយអរនិយាយដើម្បីពីព្រោះបងប្អូនខ្លះគាត់ឆ្ងល់គេផ្ដាសាយហើយគេមកជិតខ្ញុំគេថាអេចង់បានអត់មកអញថាណូអត់យកទុកខ្លួនឯងហ្នឹងឯងឆ្លាញ់ឯងនោះទុកខ្លួនឯងមកអត់យកអូខេទុកឲ្យស្អែកគេដើរទៅផុតមកផ្លែតិចគេមកដើរមកហើយយើងស្អែកមើលផ្ដាសាយគេណេះមើលចានេះកាសើចំអកគេណេះអូខេបើស្អែកឡើងបានខ្លួនឯងមែនអាចថាបងអាចជាសោះចាំមកថាប្រូគៀនពេលណាលឺគេនិយាយយើងត្រូវតែបដិសេធភ្លាមខ្លួនឯងចាក់កូនឲ្យប្រៃទៀតអត់ចែករំលែកទៀតអីយខ្ញុំអត់បាន share ប៉ុន្តែគេចង់បាន
រឿងរកគីមួយនេះកុំចូលឆែកបើគេទទួលដោយស្វ័យប្រវត្តិគេស្រឡាញ់ញុំគេស្រឡាញ់ពេកអរគុណបងថ្ងៃនេះជីហើយកូនណាអេមែនអេមែនបងទៀនបងអូខេទៀនតបផ្សេងទៀតកូនស្រីអរគុណបាទមានតែមួយមួយក៏ទីមិនទាល់ដែរនៅកន្លែងធ្វើការមីងនឹងគាត់ឆ្លោះដែរដល់ពេលគាត់ឆ្លោះមីងមីងឆន់ទៅបែរអរេអរេអរេមីងគាត់ខ្ញុំថាមីងមិនខ្ញុំតិចឡើយហ៎មីងហើយគាត់ងាកដល់ពេលគាត់ងាកឆ្លោះដែរបណ្ដោយចាដល់ពេលឆ្លោះដែរស្អែកឡើងមួយទៀតក៏គាត់នៅតែឈឺលើកដែរអរួយខ្ញុំថាមីងត្រូវការអីមីងត្រូវការអីខ្ញុំធ្វើឲ្យមីងហើយដល់ពេលគេឲ្យមកចឹងហើយខ្ញុំក៏លៀបអាមីងទៅពេលចឹងទៅគាត់អត់ថាឲ្យគាត់ហើយប៉ុន្តែអត់មានជាភ្លាមទេក៏អត់ថាតែម្ដងទេសោះដល់ពេលយប់ឡើងក៏លើសោផក់អូយប់ពេលគាត់ដេកគាត់ឮមកហើយគាត់ដឹងទៀតចាហើយដល់ពេលទៅស្អែកឡើងក៏ថាជាហើយវ៉ាវមកសុកសំមើព្រេងតិចណាព្រេងណាស់ណាព្រេងនៅផ្ទះអរគុណបងចាំមកថាព្រេងដែលហោរាអធិដ្ឋានឲ្យមានឥទ្ធិពលខ្លាំងណាស់ជួនកាលហ្នឹងគុណឯងចង់ឃើញអីការមួយរំពេចប៉ុន្តែដោយគាត់និយាយចឹងយប់ឡើងជួនកាលមិនមានជួនកាលស្អែកឡើងពីព្រោះអ្នកខ្លះគាត់អត់បាក់បេះដូងមួយរំពេចប៉ុន្តែព្រះអង្គធ្វើការនៅពេលយប់មូលហេតុអីព្រោះពេលណាកាយយើងដេកទៅក៏អត់មានស្គ្រេជំនឿព្រះអង្គធ្វើការនៅពេលនោះក៏មានដែរអ្នកខ្លះប៉ាវពេលវេលា2ថ្ងៃដោយកូនវិញ3ថ្ងៃហើយគាត់នៅតែនៅខំប្រឹងធ្វើការមិនមែនហើយជារឿងមួយដែលអស្ចារ្យកុំឲ្យជឿថាភ្នែកយើងដែលមើលមិនឃើញហើយថាអត់ជាព្រោះភ្នែកនេះជាបញ្ឆោតទេអូខេយើងត្រូវមើលឃើញឋានវិញ្ញាណពេលណាកូនព្រះអង្គអធិដ្ឋានឲ្យយើងត្រូវជឿថាជាហើយលៀបប្រេងក៏ដោយប្រាប់ទៅថាជាហើយគាត់ជឿមែនទេគាត់ដឹងជឿផងមកមីងឆនអត់ដឹងទេប៉ុន្តែគាត់ព្រមមកយើងលៀបគាត់ព្រមគ្រប់គ្រាន់ណាស់អីមែនគាត់ទៅជឿហ្នឹងហើយគាត់ថាការងារប៉ងប្រាប់ឲ្យយើងថាម៉េចតែដាក់ដៃតែគិតថាគាត់ជឿហើយគាត់អត់ជឿគាត់លៀបហ្នឹងគាត់ដាក់ដៃលើគាត់ជឿចឹងមកពីគាត់លើដៃឲ្យរួយក៏អត់មានការជំរើសហ្នឹងហើយដល់ពេលអត់មានការជំរើសទៅគាត់ឲ្យយើងធ្វើបណ្ដោះហើយតែយើងតែជឿថាអញជឿគឺជាអីមែនប៉ុន្តែសួរថាបើសិនជាអត់ជឿវិញអ្នកអត់ជឿហើយយើងហើយយើងជាអ្នកជឿតែគេទទួលការព្យាបាលអត់ឥឡូវប៉ាប៉ាបោះសិសំណួរបើសិនជាគេមិនសំណួរអីគេបើសិនជាគេមិនជឿហើយគេប្រមមកយកអតិថានតើគេជឿអត់គេជឿមូលហេតុអីមានព្រះយេស៊ូវអេមែនខ្លាញ់នៅណៃបើសិនជាយើងមានគេអត់ជឿក៏ដោយប៉ុន្តែអ្នកជឿគឺយើងហើយគេជឿមិនដោយសារយើងទេដោយសារនាមព្រះយេស៊ូវគេអាចជឿអេមែនព្រះអង្គឲ្យយើងគ្រាន់តែធ្វើកុំរើសអើងហើយកុំរើសមុខរមមុខថាអូម្នាក់នេះជន់ជាស្បែកខ្មៅស្បែកសឬក៏អ្នកជាប់កុំយើងគ្រាន់ប៉ងថាដាក់ដៃលើគេឲ្យគេជឿគេជឿគេមិនជឿយើងបានធ្វើស្ដាប់បង្គាប់ព្រះគម្ពីរហើយជន់កាលមុខយើងគេអឺគេថាម៉េចព្រះនែឯងនោះបាទដើរទៅគ្រិកគ្រប់គ្រិកគ្រប់អីយ៉ាដូចជារឺដូចបកែមកគេណាមកចឹងយើងចង្ការយើងអន់ចិត្តប៉ុន្តែថ្ងៃអាទិត្យក្រោយឬក៏ថ្ងៃក្រោយគេទូសັບមកថាតាំងពីណៃអធិដ្ឋានដាក់ដៃមកជាមកមីគាត់ធ្វើទីមិនទាល់លើកមុនម្ដងហើយគាត់ថាតាំងពីបបាញ៉ែគាត់ឃើញសាឡដរគាត់អត់ជឿអូហ្នឹងដែរដាក់ដៃអូខេតែនិយាយតែមិនខ្វល់ទេអីយ៉ាងចង់និយាយថាគាត់អត់ជឿទេប៉ុន្តែរ៉ូម៉ែនអ្នកជឿរ៉ូម៉ែននេះជាកូនចៅរបស់សាល់វ៉ាដ័រហើយអូដៃគាត់ទៅហើយដល់ចឹងទៅឥឡូវគាត់ចាំមិនពាណិជ្ជកម្មទេអ្នកនៅកន្លែងធ្វើការមេពាណិជ្ជកម្មឲ្យគាត់ពាណិជ្ជកម្មទេល្បីបាត់ហើយណាល្បីបាត់ដែរមែនអរគុណព្រះអង្គហើយគេអត់ទាន់ស្គាល់ទៅជាហោរាទេបើគេស្គាល់ហោរាទៀតបើមានសញ្ញាស្បែកខ្មៅហើយតរគាត់ញឹកតែតែលវលរហូតតែពេលចាំយើងទៅជួយ publicity ឲ្យអរគុណព្រះអង្គម្សិលមិញមានវិធីបន់ជាមួយទឹកអីមែនចង់ឲ្យលក្ខណៈធ្វើទីមិនតតិចអីមែនដូចឃើញហ្នឹងហើយពីព្រោះដោយសារអីដោយសារប៉ប៉ាម្សិលមិញបាន live video អូខេអត់ចង់បានទឹកប្តីខ្ញុំយកអីយកអីទឹកស្អីទៅទៅទៅតាមសរុបគុណទៅបន្តទឹកអូខេអឹម
ម្សិលមិញប្រប៉ាឡាយវីដេអូអូខេតាមហើយដល់ចឹងទៅអរគុណព្រះអង្គដែលព្រះអង្គធ្វើការអស្ចារ្យនៅក្នុងក្រុមគូសាគាត់នៅខាងកាតូលិកហើយគាត់ឃើញហើយគាត់មើលមេរៀនប៉ាហើយមេរៀននោះអឺមគាត់ឆ្ងល់គាត់ថាឃើញលោកគ្រូគាត់ចេះតែអធិដ្ឋានឲ្យគេពិជាគេអីចឹងគាត់ចង់បានព្រះវិញ្ញាណបរិសុទ្ធដែរដល់ស៊ូនាំគាត់ចលាំងចលាំងគាត់ថាគាត់នៅខាងកាតូលិកហើយគាត់ថាធ្វើបន់ជាមួយទឹកនោះគាត់ថាធ្វើហើយធ្វើរបៀបម៉េចថាធ្វើធ្វើតាំងពីទូហើយដល់យ៉ាងទៅបើប៉ាយកពេលវេលាគ្រប់គ្រាន់50នាទីអីមែនហើយពងយល់គាត់នឹងហើយនៅកន្លែងនេះឯងពងយល់គាត់អីយ៉ាងទៅហើយអរគុណព្រះអង្គដោយសារតាមរយៈ live video ចឹងថាមនុស្សអត់ស្គាល់គ្នាសោះប៉ុន្តែព្រះវិញ្ញាណបោះសពធ្វើការអូខេហើយជាការពិតដែលយើងធ្វើរាល់ថ្ងៃនេះបច្ចុប្បន្ននេះយើងកំពុងតែផ្សព្វផ្សាយហើយហើយយើងអត់ដឹងថាពេលណាប៉ះពាល់ចិត្តអ្នកណាទេកន្លែងហ្នឹងធ្វើឲ្យយើងព្រឺសម្បល់យើងរស់ក្នុងបច្ចុប្បន្ននេះយើងរស់ក្នុងបច្ចេកទេសទំនើបហើយព្រះអង្គឲ្យយើងផ្សាយដំណឹងល្អអ្វីដែលយើងមាននឹងដៃដូចជំនាន់លោកម៉ូសេបងសួរថាអ្នកឯងមានអីនឹងដៃឃើញទេមានដបងឥឡូវនេះយើងមានអីនៅក្នុងដៃយើងមានទូរស័ព្ទឥឡូវនេះទូរស័ព្ទនឹងបានផ្សព្វផ្សាយហើយយើងប្រើប្រាស់របស់នឹងឲ្យស្របតាមបំណងផែនទីនេះព្រះហើយអរគុណព្រះអង្គដែលគាត់ទទួលបុណ្យជ្រមុជទឹកដ៏ត្រឹមត្រូវស្របតាមបំណងផែនទីនេះព្រះតាមបទគម្ពីរពីព្រោះគាត់នៅខាងកាតូលិកហើយគាត់សួរថាតើគាត់អាចនៅតែទៅព្រះវិហារគាត់បានអត់បាទថាចំពោះប៉ាអត់ឲ្យទៅទេប៉ុន្តែបើសិនជាមុនដំបូងឲ្យគាត់បោះចំទានឲ្យគាត់ទទួលបុណ្យជ្រមុជទឹកសិនមូលហេតុអីដើម្បីកុំឲ្យខ្មាំងសត្រូវវាវាយលុកបានហើយថ្ងៃក្រោយបើសិនជាគាត់សម្រេចចិត្តយ៉ាងម៉េចពីព្រោះបបាជឿជាក់ថាលើព្រះវិញ្ញាណបោះសុទ្ធនឹងតម្រង់ផ្លូវគាត់អ្នកណាដែលមានព្រះវិញ្ញាណបោះសុទ្ធនឹងតម្រង់ផ្លូវឲ្យគាត់រោព្រះវិហារត្រូវហើយដើរត្រូវហើយដូច្នេះបានឲ្យគាត់ធ្វើបុណ្យជាមួយទឹកឲ្យត្រឹមត្រូវគាត់ស្ម័គ្រចិត្តមែនហើយគាត់ទទួលព្រះវិញ្ញាណបោះសុទ្ធទៀតអរគុណព្រះអង្គបបាជួបបបាចាក់ប្រេងតាំង3នាក់ប៉ិនធ្វើបុណ្យជាមួយទឹកដូច4នាក់5នាក់ hallelujah ឃើញទេការដែល live video បានផល5នាក់ដែលបានសង្គ្រោះបើសិនជាព្រះយេស៊ូវយើងមកថ្ងៃនេះពេលនេះគាត់បានទៅដែរកន្លែងហ្នឹងឯងដែលយើងខំប្រឹងធ្វើអូខេគាត់ឯងមានអីនឹងដៃទូសាំហើយលោកម៉ូសេមានអីនឹងដៃមានដំបងអរគុណបងអរគុណបងលក្ខណៈអនឡាញអត់លក្ខណៈលក្ខណៈមើលអូខេអហ៊ុនយល់ទេអូខេសាមឲ្យលក្ខណៈទីចិត្តយល់ហែងចូលហែងចូលហែងខំប្រឹងធ្វើគាត់ទៅមកឈេរីក៏ប្រដាប់គៀបអីហ្នឹងអាឡូអាឡូរៀបសួរប៉ាបងទៀនពូកូនចាប៉ាប៉ាកូនឯងបានមើល live អត់ហ្នឹងមើលតាអូខេចាំកូនឯងដឹងថាប៉ាសួរអីហើយប៉ាប៉ាចង់ឲ្យកូនឯងធ្វើទីមន្ទល់ដែលព្រះអង្គបាននាំក្រុមគូសាដែលនៅស្បែកកូនឯងហ្នឹងឲ្យទៅធ្វើបុណ្យជាមួយទឹកចាអរគុណព្រះអង្គឥឡូវកូនឯងនិយាយមើលតើគាត់ទទួលសាបតាក់តងយ៉ាងម៉េចហើយបានយ៉ាងម៉េចដែរហើយគ្នាបាននេះអរគុណព្រះអង្គអញ្ចឹង5នាក់អរគុណព្រះអង្គ5នាក់អូខេចាបើសិនមិញហ្នឹងគាត់តេមកខ្ញុំខ្សែជើងម៉ោង9កន្លះអេមែនគាត់តេមកសួរផ្លូវផ្ទះនៅណានៅណាខ្ញុំប្រាប់គាត់មកគាត់រកឃើញគាត់ជិះចូលដល់ក្នុងផ្ទះទៅប៉ុន្តែអត់ទាន់បានឡើងលើផ្ទះជាមួយទឹកទេគាត់នៅនិយាយនៅចង់ឲ្យខ្ញុំពន្យល់ឲ្យច្បាស់អញ្ចឹងរឿងបន់ជាមួយទឹកឲ្យរឿងព្រះវិហាររឿងអីអញ្ចឹងណាអូខេនៅអង្គុយនិយាយគ្នាទៅខ្ញុំបានពន្យល់គាត់ដល់ពេលឲ្យទៅគាត់ក៏យល់ហើយគាត់ក៏ព្រមថាធ្វើបន់ជាមួយទឹកគាត់មកពីរនាក់តាមពិតដំបូងគាត់អត់ទាន់ថាចង់ជាមួយទឹកថ្ងៃហ្នឹងទេគាត់មកសាកសិនមកទៅគាត់ចង់សួរចាំនាំចាំនាំកូនគាត់មកហើយជាមួយទឹកទាំងអស់គ្នាហើយទៅខ្ញុំថាឲ្យជ្រួលជាមកហើយជាមួយទឹក2នាក់នឹងសិនទៅអេមែនគេធ្វើជាមួយទឹកឲ្យ2នាក់ទៅដល់ពេលទៅផ្ទះវិញចាំនាំកូនមកទៅទៀតអីទេទៅម្នាក់មកក្រោយធ្វើបន់ជាមួយទឹកឲ្យក្រោយអរគុណព្រះអង្គអញ្ចឹងមានថាបន់ជាមួយទឹកនឹងខុសគ្នាប្រហែលនាទីឬក៏តាណាគ្នាតែម្ដងតាណាអឺអត់តាណាគ្នាទេពីព្រឹកហ្នឹងគឺប្តីពូនគាត់2នាក់ឯងពេលល្ងាចកូនគាត់3នាក់ទៀតវ៉ាវទាំងអស់5នាក់អេមែនវ៉ាវព្រះអង្គទៀនពោហើយនៅសល់2នាក់នៅសល់2នាក់ប៉ាអត់ទាន់ចាក់ប្រេងតាំងពេលមកហ្នឹងខ្ញុំចាក់ប្រេងតាំងឲ្យគាត់បាន2នាក់ហើយជួយទឹកទាំង
អស់3នាក់បើកូនប្រុសមួយនោះគាត់បានទទួលព្រេងតាំងហើយថ្ងៃយប់ប៉ាចាក់ឲ្យប្តីប្រពន្ធគាត់ហើយមានកូនគាត់ម្នាក់ទៀតវ៉ាវមែនមែនគេចេះនិយាយភាសាដទៃទាំងអស់គ្នានៅអឺកូនប្រុសនោះគាត់និយាយបានប៉ុន្តែបើកូនស្រី2នាក់នេះដូចថាមាត់គាត់អត់ហ៊ានហៅនិយាយភាសាដទៃទេគាត់នៅអៀនអេមែនហ្នឹងហើយគាត់នៅអៀនតែបានបញ្ជូនគាត់ថាឲ្យគាត់តតែគាត់ហ៊ានហៅមាត់និយាយបានព្រះវិញ្ញាណរបស់សត្វនឹងដឹកនាំមាត់យើងដើម្បីនិយាយចេញជាភាសាដទៃបើមាត់យើងនៅអៀនអត់ហ៊ានហៅនិយាយអញ្ចឹងយើងអត់ទាន់បានទេអូខេហើយខ្ញុំឲ្យគាត់ហ្វឹកហាត់នៅផ្ទះឲ្យគាត់រៀនអីនិយាយអញ្ចឹងទៅអរគុណព្រះអង្គហើយខ្ញុំមើលទៅគាត់ដូចមានអំណរមែនទែនទាំងកូនគាត់ជាពិសេសកូនប្រុសហើយនិងកូនស្រីម្នាក់ណាគាត់ស្រីប៉ាដៃជួបទេប៉ាជួបគាត់ស្គាល់ព្រះវិញ្ញាណរបស់សត្វហើយគាត់ដឹងហើយសំខាន់កូនប្រុសគាត់សួរខ្ញុំច្រើនគាត់សួរខ្ញុំហើយគាត់ថាអឺបងខ្ញុំចង់ចេះអឺដេញខ្មោចគាត់ថាខ្ញុំចង់ចេះដេញខ្មោចខ្ញុំថាអត់បញ្ហាទេព្រោះយើងមានព្រះវិញ្ញាណបោះសុខហើយអញ្ចឹងយើងអាចធ្វើបានហើយគាត់ថាយើងវឹកហាត់ទៅរឿងដេញវិញ្ញាណដេញអីហ្នឹងគឺធម្មតាទេព្រោះយើងមានព្រះវិញ្ញាណបោះសុខហើយយើងអាចធ្វើបានហើយអេមែនកាលប៉ាអធិដ្ឋានឲ្យអ្នកដែលទួខ្លាំងជាងគេគឺអឺឪពុកនឹងគាត់ទទួលខ្លាំងគាត់ដូចកូនឯងឃើញហ្នឹងពេលគាត់ចុះក្នុងទឹកហ្នឹងប្រហែលជាគាត់រេដែលមានថាព្រះវិញ្ញាណបោះសិតកំពុងតែប៉ះពាល់ចិត្តគាត់មែនទែនហើយអ្នកដែលទី2ហ្នឹងគឺកូនប្រុសនឹងឯងហើយអ្នកដែលនិយាយភាសាច្បាស់ជាងគេគឺឪពុកប្រពន្ធហើយកូនហ្នឹងក្រោយគេហើយកូនស្រី2ហ្នឹងប៉ាប៉ាអត់ដែលបានទៅចាក់ព្រីងតាំងឲ្យមិនដែលបានជួយព្រោះពេលហ្នឹងដូចអត់នៅជាមួយគ្នាយ៉ាងម៉េចមិនដឹងទេពេលប៉ាធ្វើមេរៀនគាត់ប៉ះពាល់ចិត្តដល់យ៉ាងទៅគាត់តែឈប់ភ្លាមគាត់ផ្ញើសារមកគាត់ចង់ទទួលប្រេងតាំងតែម្ដងអរគុណព្រះអង្គមែនទែនហើយប៉ាប៉ាស្មានតែ3នាក់5នាក់អីមែនបានតែ5នាក់ហើយកូនឯងយកពោទាំងអស់ទៅអីមែន5នាក់ពួកខ្ញុំបានពយល់គាត់ខ្ញុំថាឥឡូវបងស្រីបងប្រុសគឺនាំកូនមកជាមួយទឹកឲ្យហើយទៅបើសិនជាគាត់ចង់គឺជាមួយទឹកឲ្យគាត់ឲ្យហើយដើម្បីឲ្យពលឹងវិញ្ញាណរបស់យើងឲ្យព្រះបានសង្គ្រោះពលឹងវិញ្ញាណរបស់យើងឡើងទៅលើសិនយើងកុំអាគិតរឿងអីអេមែនដល់ពេលគាត់យល់មានអារម្មណ៍គាត់យល់ដល់ពេលថ្ងៃណាគាត់ដឹកកូនគាត់3នាក់មកហ្មងមកជាមួយទឹកហើយគាត់ប្រាប់ខ្ញុំថាថ្ងៃនេះប្រហែលជាមាន2នាក់ទៀតប៉ាហាឡេលូយ៉ាតាក់ទងគាត់ទៅកូនណាហើយកូនឯងអាចបើសិនជានេះអាចនឹងឲ្យជាប់ជួនមួយគាត់ក៏កុំបខំគាត់ព្រោះយើងដឹងហើយវាព្រោះគាត់នៅខាងកាតូលិកហើយគាត់ហេតុអីមិនបខំគាត់បានវាព្រោះវាចេះព្រោះខាងកាតូលិកជួយគាត់តាំងពីក្មេងមកហើយជីដូនជីតាគាត់ជាប់ជាមួយនឹងកាតូលិកហើយប៉ាប៉ាគាត់និយាយដែរថាអត់បខំទេប៉ុន្តែសំខាន់មានទទួលព្រះវិញ្ញាណបោះសុតសិនដើម្បីឲ្យព្រះវិញ្ញាណបោះសុតតម្រង់ផ្លូវគាត់ឲ្យនឹងក្រុមគ្រួសារគាត់ឃើញទេកន្លែងនឹងហើយថ្ងៃក្រោយមិនគាត់ភ្លឺហើយថ្ងៃក្រោយមិនដឹងថាអូខេគាត់ត្រូវស្វែងរកព្រះវិហារពិតហើយស្វែងរកសេចក្តីពិតអញ្ចឹងបើការងារដែលព្រះអង្គឲ្យយើងធ្វើនោះយើងធ្វើបានហើយឃើញទេហើយគោលដៅធំគឺឲ្យគេទទួលព្រះវិញ្ញាណបោះសុតដើម្បីឲ្យព្រះវិញ្ញាណបោះសុតដឹកនាំគេនាំផ្លូវឲ្យត្រង់តែប៉ុណ្្នឹងទេអរគុណព្រះអង្គហើយមានអារម្មណ៍យ៉ាងម៉េចដែរសុបាយចិត្តហើយគាត់ចង់អូយងសុបាយចិត្តអូអីព្រៀងបានទេសុបាយចិត្តមែនតែនហ្មងណាដល់ពេលឃើញគាត់មានអំណរហើយអើយដូចចង់ថាអូយគ្មានអ្នកណាចង់ចុះទៅបងភ្លើងទេមើលទៅគួរខ្លាចណាអរគុណបងសុបាយចិត្តសុបាយចិត្តមែនតែនហ្មងអូខេចាំមើលថ្ងៃនេះប្រហែលជាការនាំម៉ែគាត់តាទៅចាំមើលទៀតណាអេមែនហើយប្រហែលជាមានអ្នកផ្សេងទៀតគាត់ថាគាត់នឹងផ្សាយដំណឹងពីបងប្អូនគាត់នឹងអីច្រើនថែមទៀតវ៉ាវហើយគាត់ថានឹងអូសមកជាមួយទឹកតោះបានអូសមកទៀតហាឡេលូយបង្រៀនគាត់ណាកូនណាបង្រៀនកូនឯងបង្រៀនរបៀបកូនឯងសួរទៅមានណាចេះឈឺអីកូនឯងដឹកដៃទៅហើយបង្រៀនទៅដូចកូនឯងដើរតាមផ្សារតាមអីកូនឯងនិយាយចេះថ្ងៃមិញកូនឯងពេញជាមួយទឹកហើយហ្នឹងកូនប្រុសកូនប្រុសគាត់ថាគាត់គាត់ឈឺច្មោះហ៎គាត់ឈឺច្មោះហើយគាត់ថាគាត់ដេញខ្លួនឯងប៉ុន្តែមិនមែនបាត់ភ្លាមទេតតារៀងយូរបន្តិចបានបាត់ហើយទៅដល់ពេលថ្ងៃហ្នឹងខ្ញុំសួរថាឥឡូវនៅឈឺអីទៀតអត់គាត់ថាឥឡូវឈឺខ្នងជាខ្នងខ្ញុំឲ្យឪពុកគាត់ឪពុកគាត់ដាក់ដៃឲ្យដេញព្រោះខ្ញុំអ្នកប្រាប់ដល់ពេលដេញបានម្ដងគាត់ថាអឺបានធួយដល់ពេលហើយទៅខ្ញុំថាឥឡូវមានឈឺនៅណាទៀតអត់គាត់ថាឥឡូវថប់ដង្ហើម
ទីអានេះវាសុភាពណាថាថប់ដង្ហើមថប់ដង្ហើមខ្ញុំឲ្យម្ដាយបងប្អូនម្ដងដាក់ដៃឲ្យដេញអូខេទៅៀបដោយបរិញ្ញគាត់ចាហ្នឹងហើយដល់ពេលដេញហើយបានគាត់ចាប់ដើមដកដង្ហើមដកដង្ហើមហើយគាត់ថាបានហើយបាត់ហើយបាត់ហើយគាត់គាត់អូមែនតើគាត់ថាអូយអរគុណព្រះអង្គអរគុណព្រះវិញ្ញាណបោះសុតគាត់ពេកដាក់ដៃគាត់ចង់បានការងារនឹងពីព្រោះគាត់មើលមេរៀនប៉ាហើយគាត់ឃើញការអស្ចារ្យគាត់ថាគាត់ចង់ដើរក្នុងអំណាចនឹងដែរហើយតាំងក៏ពិតស្រួលណាប៉ុន្តែដោយសារគាត់អត់មានអ្នកបង្រៀនដល់គាត់មើលមេរៀនប៉ាទៅព្រះវិញ្ញាណបោះសុតចាប់គាត់ជាប់ដល់ចាប់គាត់ជាប់គាត់ស្រេកឃ្លានគាត់ចង់បានព្រេងតាំងទោះបីជាគាត់អត់ដឹងថាខាងកាតូលិកអត់មានក៏ដោយគាត់អត់ដឹងទេគាត់ដឹងថាមានព្រះវិញ្ញាណបោះសុតហើយគាត់ដឹងថាដើរក្នុងអំណាចព្រះអង្គគាត់អត់មានយល់ឃើញតែយើងខ្លាំងខ្លាយអីទេឃើញទេហើយគាត់ក៏អត់ថាខាងកាតូលិកខ្លាំងខ្លាយដែរក៏អត់និយាយយ៉ាងនេះប៉ុន្តែឥឡូវនេះគាត់លំអៀងមកខាងយើងច្រើនលំអៀងជឿដល់ព្រះវិញ្ញាណបោះសុតច្រើនឃើញទេដោយសារគាត់មិនដែលមានឱកាសឬក៏មានការអស្ចារ្យទេនៅខាងព្រះវិហារកាតូលិកនោះប៉ុន្តែព្រះអង្គស្រឡាញ់គាត់ព្រះអង្គប្រោះគាត់ពេលណាគាត់នៅក្នុងកាតូលិកព្រះអង្គស្រឡាញ់គាត់រើសគាត់យូរហើយប៉ុន្តែព្រះអង្គចង់តម្រង់ផ្លូវគាត់ឲ្យគាត់ដើរត្រូវហើយអ្នកនៅស្រុកខ្មែរនៅកាតូលិកចូលមុនគេដែរបន្ទាប់ពីកាតូលិកហើយមិនមានខាង7 day ចូលហើយក្រោយមកគឺមានបាតីសចូលនឹងហើយ2015មានព្រះវិញ្ញាណបោះសុតចូលបានតែកូនឯងដែរមែនតាមពិតគាត់ដឹងពីកូនស្រីគាត់កូនស្រីបងឯង2015ពេលព្រះអង្គក៏ហៅប៉ាមុនដំបូង2015ចុងខែចុងឆ្នាំ2015ប៉ុន្តែមកចាប់ដើមធ្វើវីដេអូប្រហែលជា2017ពូប៉ាប៉ាពងរៀនមួយហោរា2ឆ្នាំមានន័យថាចាប់ដើមធ្វើវីដេអូ2017 2018អរគុណបងបងទៀនពូកូនហើយសង្ឃឹមថាកូនឯងនឹងខ្ជាប់ខ្ជួនជាមួយនឹងគាត់អីមែនចាហើយណាមួយគាត់ចង់ដាក់អធិដ្ឋានប៉ាខ្ញុំថាទេអត់បញ្ហាទេឥឡូវយើងមានក្រុមអីក្រុមយើងមានចាប់ដាក់អធិដ្ឋានយើងមានក្រុមវិញសាប់សិន10នាក់ហើយបុកបុកសប្បាយចិត្តមែនទេតែប៉ុន្តែគាត់នឹងសប្បាយចិត្តណាស់គាត់ចង់អធិដ្ឋានចឹងគេឃើញប៉ាឡាយមួយទៀតហើយស្ដាប់ទៅគេថាគេនៅភូមិហ្នឹងខ្ញុំថាអូអូតិចស្គាល់លក្ខណៈតែដឹងហើយតាក់ទងមួយឆ្វេងឆ្វាយឆ្វេងឆ្វាយទៅឃើញនៅជិតគ្នាប្រកានៅជិតគ្នាតែ5នាទីហើយអត់ស្គាល់គ្នាអីមែនប៉ាពលចិត្តមែនទេព្រោះឯថាអត់ដែរមានអ្នកណាគេជឿក្នុងម្ដងដឹងលក្ខណៈផ្សាយច្រើនហ្នឹងមានណាគេចាប់អរមអឺនឹងចុះគេសាកាតូលិកហើយមួយនេះទៅពេលទៅវិហារមុនដំបងចូលវិហារកាតូលិកដែរហ្នឹងហើយវីដេអូហ្នឹងឯងវាប៉ាប៉ាចាយចាយពឹកគាត់មើលមេរៀនហើយតាមពឹកហើយគាត់មើលមុនមិនដឹងអ្នកណាបង្ហោះឲ្យគាត់ទេប៉ុន្តែព្រះវិញ្ញាណបោះសុតអញ្ចឹងមិនប៉ាប៉ាប្រាប់វីដេអូប៉ាហ្នឹងពេលណាធ្វើហើយពេលគេមើលណាឲ្យតែគេដាក់ចិត្តព្រះវិញ្ញាណបោះសុតនឹងទៅឆក់យកមកហើយអ្នកនឹងខ្លាចជាអ្នកដឹកនាំគេហើយមើលតែក្រុមគ្រួសារនេះទៅឃើញទេពេលណាមើលវីដេអូព្រះអង្គឆក់យកបេះដូងគាត់ល្អគាត់ខ្លាចជាអ្នកដឹកនាំគេតែម្ដងអំណាចទៅជាស្ដារព្រះមានបុត្រហើយគាត់ផ្ញើសារគាត់ចង់ទទួលព្រេងតាំងហើយខាងទិដ្ឋានយូរហើយរឿងព្រេងតាំងនេះហើយអរគុណព្រះអង្គទិដ្ឋានបាន3នាក់ហើយទៅធ្វើបុណ្យជាមួយទឹកបាន5នាក់ហើយល្ងាចនេះប្រហែលជា2នាក់វ៉ាវអស្ចារ្យមែនទែនចាហើយបើសិនជាអត់បានអាចមានតទៀតអេមែនហើយបើកូនឯងដើរនៅខាងនោះកូនគុនឯងដើរហើយដឹកដៃគាត់ឲ្យគាត់អធិដ្ឋានណាគុនឯងចាំមើលការអស្ចារ្យដែលប្រងធ្វើហើយពេលហ្នឹងគាត់ស្វាងហើយគាត់ឈប់ជឿខាងខ្លែងខ្លាយហើយគាត់ច្បាស់ចិត្តតម្រង់ផ្លូវត្រង់ពិតប្រកបហើយអាមែនខ្ញុំប្រាប់គាត់ចឹងដែរថាមកពីគាត់ថាអញ្ចេះមកពីគាត់ថាធ្លាប់ទៅព្រះវិហាររាល់ថ្ងៃអញ្ចឹងដល់ពេលអត់បានទៅហើយគាត់សួរខ្ញុំថានៅឡើយមានព្រះវិហារអត់ខ្ញុំថាអត់មានទេមានតែព្រះវិហារដែលអត់មានព្រះវិហារមកសុទ្ធកដែលហ្នឹងគេតែឆ្ងាយនៅភ្នំពេញអីចឹងហ្នឹងគេអត់ដើរគេអត់ចង់ចូលផ្សាយគុំធ្វើផ្សាយអីប៉ុន្តែអត់ធ្វើតាមគេគ្រាន់តែចង់ជ្រៀមសារកាងព្រះអង្គតែប៉ុណ្្នឹងគាត់អាចចូលបានអត់ទៅសួរខ្ញុំអញ្ចឹងបបប្រាប់ឲ្យតែព្រោះគាត់ស្រឡាញ់ព្រះអង្គមែនទែនគាត់ចង់រកព្រះវិហារដែលមានអំណាចគាត់ចង់ព្រោះទៅកន្លែងឲ្យត្រូវប៉ុន្តែគាត់អត់មានអញ្ចឹងទៅគាត់សុំតែចូលជាមួយគេសិនទៅបានអត់គាត់និយាយអញ្ចឹងដូចបបនៅនេះអញ្ចឹងកាលបបចាប់ដៃជាមួយម៉ាមីមុនដំបូងហ៎ដល់ចឹងទៅប៉ប៉ាស្រីឃ្លានចង់ទៅព្រះវិហារណាប៉ប៉ាតានាងថ្ងៃសប់ហើយនាងថ្ងៃសៅចង់រកព្រះវិហារហើយជាមួយនឹងម៉ាមីដឹកម៉ាមីទៅព្រះវិហារនេះព្រះវិហារនោះព្រោះចង់ទោះបីជាគេមិនដាក្នុងអំណាចក៏ដោយប៉ុន្តែចង់ចូលរួមដើម្បីឲ្យទទួលពរសិនឃើញទេដល់ចង់បញ្ចប់ព្រះអង្គរៀបចំកន្លែងឲ្យអេមែនហើយកូនឯងក៏នឹងព្រះអង្គរៀបចំឲ្យដែរកូនឯងគាត់ដឹកដៃគាត់អធិដ្ឋានទៅ
យូរយូរទៅចាំមើលគាត់មកខាងក្នុងផ្ទះហ្នឹងហើយហើយតែ5នាទីតាមួយដល់ដល់ប្រហែលហ្នឹងហើយចិត្តទេលក្ខណៈនេះចិត្តគ្នាអត់ហ្នឹងហើយមិនសួរវត្តហ្នឹងគេអើតមើលហៅលោកមកជឿនប្រសើរម្ខាងប្រអស់ឲ្យលក្ខណៈនិយាយថាអាចធ្វើផ្ទះបានបាទជិះបានពីព្រោះពីព្រោះទៅទាំងអស់គ្នាហ្នឹងហើយហើយតែគ្នាដល់នេះយើងធ្វើបានបាត់ហើយគួរគ្នាតែស្ដាអ្នកយើងអីទៅហ្នឹងហើយធ្វើបានហើយកូនកូនឯងចាប់សួរនាំគាត់ទៅតែគាត់បើគាត់ចង់ដើរចឹងហើយកូនឯងសុខចិត្តចឹងមានថាគំនិតស្របគ្នាហើយកូនឯងគាត់ណាយកពេលវេលាក្នុងហ្នឹងហើយយកពេលវេលាចាប់ដៃមួយគាត់ដើរហើយសួរគាត់ចេះថាឥឡូវបងប្រុសចង់ទៅណាខ្ញុំតាមនិយាយគាត់វិញព្រោះតែមិនចឹងក៏គេអាចយល់ឃើញថាយើងអ្នករៀបចំអីណាពេលណាដល់កន្លែងហ្នឹងហើយបងឯងអ្នកទីឋានខ្ញុំអ្នកប្រាប់ចាមកបងឯងអ្នកដាក់ដៃខ្ញុំអ្នកប្រាប់អូខេយើងអ្នកសំណូមពរវិញហើយមើលដើម្បីគាត់បានអំណរថាព្រះអង្គព្យាបាលមែនឃើញទេអាមែនអាមែនអូខេបងទៀនពរកូនបបាលទុកឱកាសឲ្យអ្នកផ្សេងទៀតអាមែនបងទៀនពរក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពស់ផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនបាយបាយនេះខ្ញុំនិយាយទៅបងជួយទឹកយើងខ្ញុំឈប់ងល់មួយខ្ញុំនិយាយមួយពុទ្ធប៉ាសទ័រថ្ងៃមិញខ្ញុំសួរថាកូនគាត់ជាមួយទឹកអស់នៅគាត់ថាកូនស្រីគាត់មួយវាអត់ជាមួយទឹកខ្ញុំសួរថាឯងចាំស្អីធំហើយកូនស្រីធំហើយខ្ញុំសួរថាចាំស្អីហេតុអីមិនមានជាមួយទឹកឯហើយអត់មានកន្លែងជាមួយទឹកបាញ់ញ័របន្ទប់ទឹកទេណាឯងមិនមានជាមួយអីទៅគាត់ថាអត់ទេចាំឆ្នាំក្រោយអាខ្លះណាវាអញ្ចឹងគេចាំជាមួយទឹកក្នុងពីសៀនខែក្តៅហើយមានជប់លៀងដូចបាត់តែកាតូលិកចឹងប៉ុន្តែគាត់មានអាជីវកម្មលោកហើយបាត់ទៅខ្លះណាអញ្ចឹងវាខាងខាងកាតូលិកខ្លះណាត្រូវរៀនសូត្រចឹងណូណូណូអត់មានរៀនសូត្រទេគាត់ទៅអត់ទៅយេទេអត់ទេវាគាត់អត់ទៅយេទេប៉ុន្តែបញ្ហាគឺគេចាំឲ្យខែក្តៅគេជាមួយពីសៀនហើយគេធ្វើបន់ជប់លៀងអស់ជពេលជាមួយគ្នាគាត់បានខ្ញុំគិតថាអាចុះបើស្អែកនេះមានរឿងអីកើតដែរតើកូនគាត់បានសង្គ្រោះអត់ខ្ញុំអង្គុយឆ្ងល់ចឹងខ្ញុំថាប្រពន្ធប៉ាសទ័រប៉ាសទ័រគួរតែដឹងរឿងអស់ហ្នឹងមិនចឹងមួយហៅសង្គ្រោះមួយពាក្យថាសង្គ្រោះគឺមានជីវិតអស់កលអូខេមានន័យថាម៉េចមានន័យថាពេលណាយើងជឿដល់ព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទយើងបានសង្គ្រោះហើយតែប៉ុណ្្នឹងឯងអាខ្ញុំទៅអូខេព្រះអង្គទៀនពោអេមែនអេមែនគុណច្រើនអេមែនចឹងព្រះអង្គទៀនពោអូគុណព្រះអង្គដូចនៃអង្គភាពភីអូខេចឹងចង់មកចង់មកសួរថាម៉េចមួយដែរអូអត់អីទេចឹងហ្នឹងហើយណាកបុកនេះកបុកអូខេគាត់មកពីឆ្ងាយមួយគាត់មកពីអាមេរិកហើយមួយទៀតគាត់នៅកន្លែងនេះចង់ផ្លូវនេះបន្តិចហ្នឹងខ្សែ2ឡើងម៉ោង7:10ហើយបានសួរថាមួយទេអត់អីទេហ្នឹងហើយចឹងប្រអមទៀនពោហើយសង្ឃឹមទៅជួបគ្នាទៀតសុខសប្បាយតាមផ្លូវហើយបាទជម្រាបសួរអេមែនប្រអមទៀនពោប្រអមទៀនពោអេមែនអីមកដែរបាទយើងឲ្យបងគាត់ទៅជួបគ្នាហ្នឹងឯងមកវិញចាមានអីទេខ្ញុំមកអីចឹងអីនឹងឡំតែទៀតតែឡំទៅទាំងខាងក្រៅខ្មែងប៉ុន្តែអរិមម៉ែក្មេងម៉ែសុខសប្បាយយាយមែនមួយគេមួយគេអត់ទេនិយាយទៅណាទេអរគុណប្រងឥឡូវយើងទៅធ្វើទីបន្ទាល់ទៀតអរគុណប្រងអូខេបាយបាយបាយបងទីនពុំម៉ែអូខេទីបន្ទាល់ផ្សេងទៀតដែលអ្នកមើលវីដេអូហើយបងប៉ះពាល់ចិត្តហើយអត់ដែរស្គាល់គ្នាសោះអរគុណបងបងទៀនពោកូនកូនឯងតនេនៅបាទតនេនៅអឺកូនរវល់មកបន្តិចទៀតលោកប៉ាអូខេអញ្ចឹងបងទៀនពោហើយអត់អីទេអញ្ចឹងបើសិនជាខលមកអត់ចូលប្រហែលជាជាប់រវល់ហើយអញ្ចឹងអត់អីទេណាព្រោះអញ្ចឹងបបាផ្ដល់ឱកាសអ្នកផ្សេងទៀតធ្វើទីម្ទាល់អញ្ចឹងណាបាទបាទអូខេអញ្ចឹងបងទៀនពោបបាយអូខេបបាបាទគាត់អ្នកកាតូលិកគាត់ហៅលោកឪពុកគាត់ហៅប៉ាលោកឪពុកលោកប៉ាដែរទៅហ្នឹងហើយគាត់ហៅលោកឪពុកលោកឪពុកកូនអីទាំងអស់ទាំងមិនសិនដល់ដូចថាដឹងច្បាស់លាស់ដឹងកោតខ្លាចគ្រប់ទាំងអស់មានតែមួយវាខុសគេតោះតាមញ៉ាំជប់ប្រើពាក្យជប់ហៅពាក្យលោកប៉ែមិនដែរមានតែយកឥឡូវអរគុណប្រងហើយអ្នកណាមួយទៀតទេនេះអ្នកនៅខាងកាចេះហ៎ស្អីស្ទឹងត្រែងហ៎អរគុណប្រងឈ្មោះ
ធីតាអញ្ចឹងទៅឈ្មោះអីទេអូខេគាត់ណាត់គ្នាដើម្បីយើងបានអធិដ្ឋានឲ្យគាត់នោះអូខេចាំមកផ្លិតហើយអូខេអូខាងអ្នកនេះខ្ញុំអត់ដឹងមួយណាប៉ុន្តែឃើញពាហានៅខាងខ្លួនស្រីគេខាងពុទ្ធសាសនាគេមិនធ្វើអន្សមអីអញ្ចឹងអស់ជុំអន្សមដល់ពេលពាហានោះយើងជឿព្រះអង្គហើយប៉ុន្តែគេដឹងមិនខ្មិចគេនាំគ្នាធ្វើអន្សមធ្វើអីអញ្ចឹងធ្វើអន្សមញ៉ាំក្លៀនធ្វើអន្សមដូចជាដូចប្រពៃណីនឹងចង់និយាយថាយើងជឿព្រះសិទ្ធិគ្រីតែក៏យើងអាចញ៉ាំសងបានដែរប្រហែលអាហ្នឹងកំណត់ពួកគេគេធ្វើអញ្ចឹងយើងមកហ៊ានសួរគេអត់ហ៊ានរិះគន់គេមិនហ៊ាននេះគាត់ថាអ្វីដែលគេធ្វើហ្នឹងគេចង់ថាខាងពុទ្ធសាសនាថ្ងៃហ្នឹងម៉ោងហ្នឹងគេញ៉ាំសងចុះយើងគាត់ឲ្យយើងទៅវិញនោះទៅវិញតមដែរនៅក្នុងព្រះវិហារហ្នឹងគេខ្លាចតែយើងចូលរួមគេដែរចូលរួមចាខ្ញុំមើលទៅឃើញហើយវាអត់ត្រូវមិនដឹងមិននិយាយអត់ណាបើហើយខ្ញុំរូបហើយខ្ញុំវីដេអូមកមិនគេថានាងរូបថាឃើញព្រះឃើញព្រះយេស៊ូវហើយណាឃើញភ្នែកយ៉ាងខុសវិញតែយើងមកសួរដែរឃើញដែរព្រះយេស៊ូវវាថាណោះថាឃើញស្ដាប់ទៅភ្នែកភ្នែកព្រះតែប៉ុន្តែភ្នែកដូចយើងទេថាអញ្ចឹងភេទដៃមួយទាំងមូលអញ្ចឹងចាតែឡើយស្ដាប់ទាំងអស់មើលទៅមិនទាន់បោះចាមហ្នឹងអាហាមិនយកមកថាឃើញដៃណោឃើញភ្នែកនិយាយថាឃើញភ្នែកឃើញថាឃើញមួយថាតាមពិតចេះទេឃើញចេះទេពេលណាយើងមើលភ្នែកព្រះអង្គយើងឃើញចក្រវាឡទាំងមូលអូខេមិនមែនហ្នឹងហើយអត្តន័យចឹងទេព្រោះភ្នែកព្រះអង្គស៊ីជម្រៅចាក់ឌូតមិនមែនយើងមើលឃើញភ្នែកតែដូចយើងភ្នែកចេះទេចង់និយាយថាក្នុងព្រះនេត្រព្រះអង្គយើងមើលអាចមើលឃើញស៊ីជម្រៅចក្រវាឡទាំងមូលឃើញដូចផែនដីឃើញដូចផ្កាយឃើញដូចអីចឹងអត្តន័យតែគាត់ពីមិនតាន់ហ្នឹងវិញសួរឃើញព្រះបានទេហើយគេឃើញដល់តែភ្នែកណ៎ទេភ្នែកហ្នឹងមិនមែនឃើញភ្នែកទេឃើញចង់និយាយថាឃើញចក្រវាឡទាំងមូលហ្នឹងគេគេនិយាយឈ្មោះជាថាភ្នែករបស់ព្រះអូខេអត់ហ៊ានឲ្យវាដៃព្រោះខ្ញុំស្ដាប់ខ្ញុំមិនអូខេចេះពេលណាកូនឯងមើលឃើញមើលព្រះភ័ក្រព្រះអង្គយើងមើលអត់ឃើញព្រះភ័ក្រព្រះអង្គយើងមើលឃើញក្នុងព្រះភ័ក្រព្រះអង្គយើងមើលឃើញធ្លាយអានឹងមិនបងអនុញ្ញាតឲ្យឃើញមិនមែនបើសិនជាយើងមើលចង់មើលឃើញព្រះភ័ក្រព្រះអង្គយើងឃើញតែពន្លឺទេប៉ុន្តែនៅពេលខ្លះពេលណាយើងមើលព្រះភ័ក្រព្រះអង្គហាក់បើដូចជាព្រះអង្គនិយាយព្រះភ័ក្រចេះលុបដូចយើងមើលទៅធ្លាយព្រះអង្គឃើញអីផ្សេងអានឹងគេហៅថាការបើកសម្ដែង vision អូខេបើសិនជាព្រះអង្គមិនអនុញ្ញាតទេយើងមើលឃើញតែពន្លឺហើយយើងដួលហើយប៉ុន្តែបើបងអនុញ្ញាតព្រះអង្គបើកឲ្យយើងមើលឃើញស៊ីជម្រៅទៀតអូខេយល់អត់យល់ប៉ុន្តែជួញចាំនឹងអត់យល់ទេយល់ប៉ុន្តែតែអានណាឌីស៊ីមើលទៅជាយ៉ាងម៉េចទៅអត់មានអីទេប៉ាប៉ាមើលឃើញតែមានការបាត់សម្ដែងតែអូខេអូនឹងប៉ាប៉ាអ្នក share ឲ្យយល់តើហ្នឹងហើយយល់ស៊ូប៉ាគាត់ដុកទ័រអត់ហ្នឹងហើយដុកទ័រគាត់ផងតែហ្នឹងហើយដុកទ័រគាត់ជាជញ្ជគាត់ជាសះចាំទៀតហ្នឹងហើយដល់ពេលគាត់ធ្វើគាត់និយាយប្រាប់ទៅណែថាណែកុំនិយាយប្រាប់គេណែជាដុកទ័រផងហ្នឹងហើយហ្នឹងហើយអូយវាហ្នឹងមិនមែនផលទេបាយប៉ាគួរឡាដុកទ័រមួយទៀតដុកទ័រមួយទៀតហ្នឹងហើយដុកទ័រមួយទៀតគេនិយាយដុកទ័រឲ្យស៊ីរបស់គេហ្នឹងហើយខ្ញុំ share ទៅប៉ាគួរបាត់ជំនិតចាំម្នាក់អាខ្ញុំ share វីដេអូហ្នឹងអាព្រោះខ្ញុំមាន friend ម្នាក់ជំនិតចាំអីមែនអត់ទេខ្ញុំ share វីដេអូហ្នឹងទៅ wow គាត់លើកដៃបេះដូងមកប៊ឹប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 ពីព្រោះចាំភិកច្រើនណាស់ពេលណាគាត់វិលមករោព្រះអង្គគឺប្រងលេចមកឲ្យឃើញផ្ទាល់ចាពីរដងពីរនាក់ណាមានចាំមួយទៀតហើយមិនមែនទេដូចចាំនឹងមកជង្គង់យ៉ាដូចស្រីឃ្លានគាត់ព្រះអង្គលេចមកចឹងប៉ុន្តែមកនោះឃើញជើងឃើញរូបរាងកាយប៉ុន្តែប្រភពព្រះអង្គភ្លឺប៉ុន្តែបើព្រះអង្គអនុញ្ញាតឲ្យឃើញស៊ីជម្រៅត្រង់នឹងបើកប្រភពព្រះអង្គបើករូបរាងកាយនឹងឲ្យមនុស្សនឹងឃើញស៊ីជម្រៅដូចម្នាក់នឹងដែលគាត់ទទួលបានប្រេងតាំងពីព្រះផ្ទាល់នឹង direct មកព្រះអង្គដាក់ដៃលើគាត់ឲ្យគាត់បើកសម្ដែងឲ្យឃើញជម្រៅនៃបេះដូងរបស់ព្រះឃើញប្រណិតព្រះអង្គដូចជាឃើញចក្រវាឡទាំងមូលចឹងថាព្រះអង្គស្រឡាញ់ហើយចាមភិកច្រើនបើសិនជាគាត់វិលមករោព្រះអង្គវិញព្រោះចាមជាអ្នកដែលវងវែងទៅដែលវងវែងពីពូជអម្បូរអាប់រ៉ាហាំទៅហើយជាពូជអម្បូរមួយពីព្រោះមានឈាមអាប់រ៉ាហាំនៅជាមួយនឹងដែរអ៊ីស្ម៉ាអែលហ្នឹងហើយប៉ិនខ្ញុំអត់យល់អត់យល់ទេគាត់ពីមុនគាត់មិនអ៊ីស្លាមទេហើយមិនព្រះរើសគាត់វីដេអូមើលទីបន្ទាល់ដែរឃើញទេអញ្ចឹងបើថាការដែលយើងធ្វើនោះមានសារៈសំខាន់ណាស់ដូចថ្ងៃនេះអញ្ចឹងហ៎
ហើយអ្នកថ្មីចូលច្រើននេះឈ្មោះកៅប៉ាក់នេះអត់ស្គាល់ផងនេះក៏ថាអាមែនដែរមានន័យថាម៉េចគឺថាទីហ្នឹងហើយទីបន្ទាល់ហ្នឹងថាគាត់មើលវីដេអូឯងប៉ុន្តែហើយមិនខ្លះដូចខំប្រឹងហើយឥឡូវបបាបញ្យលតិចវីដេអូហ្នឹងគាត់និយាយចេះគាត់ថាតាំងពីក្មេងមកអាយុ33ឆ្នាំអត់ដែលមានអ្នកណានិយាយពីព្រះយេស៊ូវទេមូលហេតុអីពីព្រោះសង្គមគាត់វប្បធម៌គាត់និយាយតែហាឡានិយាយតែព្រះអ៊ីស្លាមអូខេហើយដូច្នេះអត់មានអ្នកណាឲ្យគាត់អន់ចិត្តមែនទេនៅពេលណាគាត់ដឹងការពុតគាត់ថាហេតុអីគ្មានអ្នកណានិយាយរឿងព្រះយេស៊ូវប្រាប់គាត់ចឹងហ្នឹងខ្ញុំអូខេប៉ុន្តែគាត់កើតមហារីដុកទ័រកើតមហារីហើយដុកទ័រកើតមហារីហ្នឹងគាត់អស់ខ្លួនឯងព្រោះគាត់ដឹងថាដុកទ័រគាត់ចេះមើលថែខ្លួនគាត់គាត់ដឹងថាគ្មានផ្លូវទេប៉ុន្តែពេលមួយគាត់មើលវីដេអូក្នុងការប្រអុជានឹងឯងមានប្រជេស្ដាប្រអងនឹងឯងអូខេហើយគាត់ណៃដឹងឯងអ្នកដែលប្រហោះវីដេអូហ្នឹងអ្នកហ្នឹងដែលប៉ាអធិដ្ឋានឲ្យគាត់ឈ្មោះអេលីសាបេតជូសហើយគាត់មានបញ្ហាអាគូហ្វែនដែលគាត់នៅប្រទេសបារាំងនៅស្ត្រាតប៊ូហ្នឹងគាត់អ្នកប្រហោះឲ្យប៉ាមើលហ្នឹងពីព្រមម្នាក់ហ្នឹងគាត់ធ្លាប់អធិដ្ឋានឲ្យគេមានបញ្ហាតិចដែរដល់យ៉ាងទៅគាត់មើលទីបន្ទាល់ដូចគ្នាគាត់ថាហេដូចអញចឹងអញគាត់បង្ហោះឲ្យប៉ាមើលដែរលើកទៅចិត្តគ្នាឃើញទេគាត់មើលវីដេអូទេមញ្ញាឆ្នាំគាត់ថាបើសិនជាព្រះនឹងពិតប្រកបហើយមានអំណាចមែនគាត់លុតជង្គង់ហ្នឹងហើយឃើញគាត់លុតជង្គង់ហ្នឹងគាត់ជង្គង់ឃើញទេគាត់លុតជង្គង់រហូតដល់ព្រះឆ្លើយមកគាត់ហើយបងឆ្លើយមែនហៅទៀតណាហៅនេះបើឲ្យហៅទៀតហៅសំលេង2ដងហើយគាត់ថាគាត់ដុកទ័រណាកុំភ្លេចមិនជាមនុស្សស្វឹងឬក៏ចេះរវើរវាយទេថាអីរត់ទួងនេះហ្នឹងហើយអុយណាយណាស់ណាស់ត្រាំប៉ះគាត់ហ្នឹងហើយប្រងហៅគាត់ឲ្យគាត់ប្រែខ្លួនហើយគាត់ប្រែទៅគាត់ថាមកជីវិតគាត់នេះគាត់ថាត្រឡប់មុនដល់គាត់ឃើញតាចាំងស្អីគេចាំងហ្នឹងហើយហ្នឹងហើយម្ដងទៀតយល់ហើយដូចថាអ្នកស្រីឃ្លានវីអត់ជួអត់ថាយើងប្រៃអាវឿនហ៎ប្រៃអាវឿននេះមែនអ្នកស្រីឃ្លានណាឃើញទេណាដូចថាខ្ញុំចង់និយាយទីគាត់ដូចគេអ្នកស្រីឃ្លានជួបប្រអងអីអេមែនអត់ជួបហើយដូចថាអ្នកចាដូចអ៊ីស្លាមនេះអូអ៊ីស្លាមនេះព្រះអង្គរើសស្រឡាញ់សូមអាមីទៅខ្ញុំមើលទីម្ដងពីចានចាមចាមអស់ចានណាលេចមកគឺច្បាស់ហើយអត់និយាយទៅចាមបើជឿព្រះយេស៊ូវហើយមិនដែលធ្លាក់ទៅវិញទេខ្មែរយើងជឿហើយអាចធ្លាក់ជនជាតិផ្សេងៗជឿហើយអាចធ្លាក់ទៅវិញប៉ុន្តែចាមពេលណាជឿព្រះយេស៊ូវហើយតាំងពីជឿមកដូចមិនដែលឮថាខ្ញុំជឿហើយខ្ញុំត្រឡប់មករកអ៊ីស្លាមវិញដូចអត់ដែរទេអត់មានទេជឿជាក់ច្បាស់ស្លាប់រស់ហ្មងតាជឿនេះក៏វាអូធ្វើបានហើយមួយថ្ងៃថ្វាយអង្គម5ដងគឺធ្វើបានព្រោះគេធ្វើរាល់ថ្ងៃហើយអូខេហើយគេតមបានទៀតគេតមរាល់ឆ្នាំបានទៀតតមអាស្អីរ៉ាម៉ាដាំអូខេគេតមបានទៀតប៉ាលើនេះគេតមត្រូវលើកមុនគេតមអត់ត្រូវអញ្ចឹងបើថាអ្នកចាមទៅដើរក្នុងអំណាចដើរក្នុងអំណាចខ្លាំងមែនទែនអេមែនអរគុណព្រះអង្គអឺគាត់មើលវីដេអូទីមួយញ៉ាដល់គាត់មើលវីដេអូទេមញ្ញាគាត់ថាបើសិនជាព្រះនឹងពកែមែនអាចព្យាបាលម្នាក់នឹងជាខ្ញុំក៏បងព្យាបាលដែរគាត់លុតជង្គង់គាត់អត់មានអីអត់មានសង្ឃឹមអីទៀតទេមហារីកហើយគាត់ដុកទ័រគាត់ដឹងថាគាត់អង្គុយយំអង្គុយអត់សង្ឃឹមអត់សង្ឃឹមពេលគាត់លឺដឹងថាគាត់ឈឺកើតថាមហារីកខ្ញុំអត់ឈឺទេខ្ញុំជាហ្នឹងហើយហើយគ្រប់គ្នាចឹងជាដល់ចឹងទៅវីដេអូនឹងធ្វើឲ្យគាត់បានសង្គ្រោះចឹងមិនប៉ប៉ាននិយាយនេះនិយាយទៀតមានប្រជេស្ដាគឺមែនហើយវីដេអូហ្នឹងបើសិនជាបុគ្គលនឹងអត់បានធ្វើវីដេអូហ្នឹងទេមញ្ញាហ្នឹងប្រាប់គេដុកទ័រនឹងឲ្យស្លាប់អត់មែនបានសង្គ្រោះដោយសារវីដេអូដែលម្នាក់ធ្វើទីបន្ទាល់ថ្វាយសេរីល្អដល់ព្រះថាព្រះអង្គបានប្រោះខ្ញុំឲ្យជាអ្នកឯងមានសង្ឃឹមឡាគាត់ឮសំឡេងហ្នឹងគាត់មានសង្ឃឹមចឹងអ្វីដែលយើងចែកចាយនេះមានសារៈសំខាន់ណាស់ដល់អ្នកណាដែលកំពុងតែរងទុក្ខវេទនា10ឆ្នាំទៀតក៏គេអាចមើលវីដេអូនឹងដែរ20ឆ្នាំទៀតហើយចឹងទៅយើងទទួលពររហូតហើយវីទេមញ្ញានឹងមិនដឹងជាគាត់លឺនឹងជាប្រហែលឆ្នាំហ្នឹងយើងអត់ដឹងគាត់អត់បានបញ្ជាក់ទេ2018ថ្មីថ្មីមែនទេថ្មីថ្មីវិញលឿនហើយគាត់ក៏អធិដ្ឋានភ្លាមអភិសាគាត់ក៏សម្រេចចិត្តហោទៅហីទៅមួយទឹកភ្លាមវ៉ាវឃើញទេភ្លាមភ្លាមភ្លាមមានតែអីគាត់ធ្វើការវេយឺវាយអើគាត់ហ្នឹងគាត់ក៏អត់បានទេតែយើងគាត់ថាបើព្រះអង្គអ្នកចង់ឲ្យកូនទៅជាមួយទឹកអញ្ចឹងប្រហែលផ្លូវគាត់ទៅដល់ទៅរោបានហ្នឹងម៉ែអើហើយគាត់មានចាំទេចាំទេជឿភ្លាមចាំហ៎ធ្វើភ្លាមហើយបានសង្គ្រោះដល់អ្នកណាទៀតម៉ែអើចាម៉ែអើទៀតចាបានឪពុកមួយទឹកបានឪពុកឪពុកកូននិយាយតែ2ម៉ោងឯង80ឆ្នាំ
អាយុ80ឆ្នាំហើយស្ដាប់បើចុងចឹងខ្ញុំអេប្តីអាវឿនអេមីអត់ថានអីផងអរគុណប្រងពូគាត់ពូគាត់ឈឺឈឺខ្នងអូខេនៅហើយមានបញ្ហាតិចដែរដល់អញ្ចឹងទៅពូថាអូយមិនបាញ់និយាយរឿងព្រះយេស៊ូវទេវាច្រើនវាខាតពេលវេលាហើយក្មួយហ្នឹងក៏សួរថាចឹងមានអីខាតប្រពន្ធរបស់ពូហ្នឹងមានថាមីងរបស់គាត់ហ្នឹងគេក្មួយហ្នឹងនិយាយការពិតអូខេមកតែជាក់ស្ដែងហ្នឹងចាំតិចទៀតចាំបន្តបងទៀនពូអេមែនសួរបាអេមែនបងទៀនពូកូនអេមែនបងប្អូនយើងនៃសេចក្ដីសួរដែរអេមែនចង់ឲ្យកូនឯងធ្វើទីបន្ទាល់ពីការអស្ចារ្យនេះហោរាប្រពន្ធហោរាហ្នឹងគួរសាប់បាក់គាត់ម៉ាមីអរគុណបងអឺបាទចង់ឲ្យកូនឯងធ្វើទីបន្ទាល់ដល់អស្ចារ្យដូចប៉ាប៉ាកំពុងចែកចាយមិញអញ្ចឹងដើម្បីឲ្យអ្នកដទៃគេលឺឲ្យគេមានសង្ឃឹមឡើងថាព្រះអង្គជាអ្នករំដោះថាព្រះអង្គជាអ្នកព្យាបាលហើយគាត់ប៉ាប៉ាចង់ឲ្យកូនឯងនិយាយអ្វីដែលព្រះអង្គធ្វើការអស្ចារ្យក្នុងចិត្តខ្លួនឯងឲ្យបានច្បាស់លាស់ព្រោះថ្ងៃមុនគេមើលវីដេអូខ្លួនឯងរៀងអាក់ដាច់ហើយប៉ាប៉ាស្នើសុំឲ្យម្ដងទៀតអីមែនបាទបាទអូខេអញ្ចឹងនិយាយទៅគុណចាខ្ញុំចង់ធ្វើទីបន្ទាល់អំពីការបានខ្ញុំឲ្យរួចប៉ាប៉ាអីមែនខ្ញុំអរគុណព្រះអង្គព្រោះខ្ញុំខ្លួនឯងឈ្មោះអីប្រាប់ខ្លួនខ្លួនឯងទូនីតិអីឈ្មោះអីនៅកន្លែងណាដើម្បីអ្នកខ្លះគេថាយើងសុំក្រឡុំគ្នាអីអាចទូរស័ព្ទទៅសួរខ្លួនឯងអញ្ចឹងព្រោះខ្មែរយើងភាគច្រើនក៏អត់សូវមានផ្នត់គំនិតថាព្រះអង្គប្រោះឲ្យជាទេគុណខ្លួនឯងប្រាប់ឈ្មោះផងបាទខ្ញុំឈ្មោះទូប៉ាហើយឈ្មោះខ្ញុំទូខែស្វាយទៀតអូខេអត់ទេខ្ញុំបាទអូខេទៀតហៅលោកប៉ាអេមែនអានោះតទៀតលឿយបាទខ្ញុំឈ្មោះរិទ្ធីខ្ញុំនៅខាងស្វាយរៀងបាទហើយខ្ញុំអរព្រះអង្គពីមុនខ្ញុំធ្លាប់បម្រើព្រះអង្គនៅទីនេះដែរតែពេលខ្លះតែសាច់ខ្ញុំរត់គេចពីព្រះតាតែព្រះក៏មានអំណាចខ្ញុំមកវិញហើយដល់ថ្ងៃមួយខ្ញុំបានទៅលេងនៅវត្តមួយកូនបាទបានដល់ពេលហើយខ្ញុំនិយាយទៅលឺតាបាទពេលហើយខ្ញុំបានទៅវត្តហើយក៏មានវិញ្ញាណដែលវាចូលក្នុងខ្លួនខ្ញុំហើយខ្ញុំក៏មិនចុះចូលជាមួយវាព្រោះឲ្យវាធ្វើបាបខ្ញុំយូរមែនតើចា៎ប៉ុន្តែខ្ញុំថ្ងៃមុនបានឃើញវីដេអូប៉ាឡាយបានអធិដ្ឋានឲ្យបងអូនស្រីម្នាក់ដេញអរិយចេញពេលនោះខ្ញុំប៉ះពាល់ចិត្តហើយខ្ញុំសង្ឃឹមថាថ្ងៃមួយខ្ញុំបានជួបប៉ាតាមឆាតហើយតអរគុណព្រះអង្គព្រះអង្គបានបើកឱកាសឲ្យខ្ញុំបានជួបប៉ាតាមឆាតហើយខ្ញុំក៏រួចចំណងនោះប៉ាបានអធិដ្ឋានព្រះបានប្រោះខ្ញុំឲ្យជាអេមែនចំណងនោះវាប្រាប់ថាវានៅវត្តមែនអេមែនអរគុណព្រះអង្គព្រះអង្គនេះជាកាត់មិនសុំក៏លុំអីព្រះដល់ព្រះដល់ជាព្រះអត់ជាបាទវ៉ាវអត់ជាបាទខ្ញុំលក់របស់របរដែរខ្ញុំឆ្លាញ់អីដូចជាម៉ូតូរបស់អីផ្សេងៗបាទខ្ញុំលក់អស់ហើយអត់ជាទេបាទតែអរគុណព្រះប្រោះអត់បានអត់បាន5នាទីទេព្រះប្រោះអស់ម៉ូតូបាត់កូនឯងមើលវីដេអូប៉ាអ្នកណាបង្ហោះឲ្យកូនឯងខ្ញុំអត់មានទេប៉ាខ្ញុំជឿផែនការព្រះពីព្រោះខ្ញុំឃើញប៉ាទៅឋានឲ្យប្អូនស្រីម្នាក់ដេញអរិយគាត់ក៏ចេញហើយពេលនោះខ្ញុំប៉ាពណ៌ចិត្តខ្ញុំចង់មើលវីដេអូហ្នឹងខ្ញុំសើទុកហើយខ្ញុំសង្ឃឹមថាជួបប៉ាថ្ងៃណាមួយតែអរគុណព្រះអង្គបើកចំហឲ្យខ្ញុំមានឱកាសជួបប៉ាហើយព្រះអង្គបានរំដោះខ្ញុំឲ្យរួចមែនហាឡេលូយ៉ាហើយឥឡូវនេះខ្ញុំចេះជួលចង់អធិដ្ឋានឲ្យអ្នកឈឺកំពុងតែនៅចិត្តផ្ទះកូនបាទប៉ុន្តែកូនសួរចំនួនប៉ាវិញពីព្រោះតើអំណាចនឹងកូនអាចអធិដ្ឋានឲ្យគេជាអត់បាទចម្លើយថាម៉េចបាទឥឡូវគេនៅចិត្តអត់ទៅជាមួយប៉ាទៅប៉ាពង្រៀនឲ្យខ្លួនឯងអធិដ្ឋានខ្ញុំ
សូមអធិស្ឋានមួយប៉ាដោយសារតែគាត់នៅឆ្ងាយពេកប៉ាឯណាមួយគាត់មិនមែនជឿព្រះផងប៉ាអត់អីទេឥឡូវកូនឯងជឿអត់ខ្ញុំជឿអីមែនគ្រប់គ្រាន់ហើយកូនអូខេកូនឯងមើលវីដេអូប៉ាកូនឯងដឹងហើយស្រួលណាស់អធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទយើងបង្គាប់បញ្ជាជាបើគេជឿដៃបង្គាប់ជាជឿដៃចេញហើយដេញអាវិញ្ញាណទៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាវិញ្ញាណដែលនាំមកជឿដៃចេញគេជឿអីយើងអធិដ្ឋាននឹងបង្គាប់បញ្ជាចេញទៅហើយជឿជាក់ថាព្រះអង្គប្រោះឲ្យគេជាតែប៉ុណ្ណឹងទេបានហើយអូខេតាំងទី3អាមែនប៉ាអាមែនខ្ញុំឃើញយកពូហ្នឹងឡូប៉ុណ្ណាគាត់ឯងចេះនិយាយភាសាដតៃនៅចេះហើយប៉ាចេះអរគុណព្រះអង្គអេមែនអេមែនអូសប្បាយចរសិតតអ្នកស្រីឃ្លានណែគាត់ឯងគ្រាន់តែធ្វើទៅព្រះអង្គនឹងលើកមុខគាត់ឯងគាត់ឯងមានបេះដូងល្អស្រឡាញ់ព្រះអង្គខ្លាំងណាស់ព្រះអង្គនឹងធ្វើការអស្ចារ្យព្រះអង្គមិនបាក់មុខគាត់ឯងទេព្រះអង្គមិនបំបាក់ទេព្រះអង្គលើកមុខកូនព្រះអង្គព្រោះព្រះអង្គមានព្រះបន្ទូលថាទៅដាក់ដៃលើគេគេជាហើយកូនឯងគ្រាន់តែស្ដាប់បង្គាប់ព្រះគម្ពីរទេហើយដូច្នេះប៉ាប៉ាជឿជាក់ថាហើយដូច្នេះប៉ាប៉ាអត់មានភាពអៀនខ្មាស់ឬក៏ការចែកចាយឬក៏ប្រោះជំងឺអនឡាញឬក៏នៅកន្លែងណាទេព្រះអង្គលើកមុខយើងរហូតគេមិនជាមុខយើងក៏គេជាក្រោយដែរដូចទីមិនទាល់មិញអញ្ចឹងទោះតែយប់ឡើងមិនដៃនឹងវាកន្លោះឲ្យវាចូលកលឹះវិញពេលលៀបប្រេងហោរាអធិដ្ឋានឲ្យអត់ថាក៏អូខេអរគុណព្រះអង្គគេអត់ថាអរគុណព្រះទៀតគេថាអូខេដល់ឲ្យយប់ឡើងដេកអាឆ្អឹងណាវារត់ទៅរកកន្លែងដើមវិញគាត់ហ្នឹងអស់ចាមែនទេណាអាមែនអាមែនហើយកូនប៉ាមួយតើទីឋាននៅកន្លែងផ្សារកដាលវាលគេជន់ចិត្តស្រីលង្កាឥណ្ឌាទេគេឈឺគាត់ធ្លោះកដៃគាត់ណាដាក់ដៃពឹបឬសូខ្លឹកខ្លឹកទាំងអ្នកអធិដ្ឋានខ្លឹកទាំងអ្នកទទួលឬទាំងអស់អាមែនជួងកាលព្រះអង្គអនុញ្ញាតឲ្យឃើញម៉េចកូនខ្ញុំបានឃើញវីដេអូហ្នឹងមែនប៉ាអស់ចាគាត់តាមដានតែគាត់តាមដានហើយតែប៉ុណ្្នឹងអីមែនប៉ាប៉ាអរគុណឲ្យសប្បាយចិត្តមែនទែនដែលបានប្រងបានរើសកូនឯងម្ដងទៀតសារឡើងវិញហើយកូនឯងដើរត្រូវលើកហ្នឹងហើយកូនឯងមានព្រះវិញ្ញាណបរិសុទ្ធហើយប្រងឲ្យយើងធ្វើការងារហ្នឹងហើយកុំទៅកន្លែងនេះអីទៀតជប់ហើយជប់ប្រងឲ្យយើងដើរត្រូវអីមែនហើយកូនឯងដឹងហើយព្រះអង្គឲ្យយើងនាំបច្ចេកស្ដាព្រះអង្គមុនគេអំណាចព្រះអង្គមុនគេហើយពេលណាគេជាគេឈោស្ដាប់យើងពីព្រះយេស៊ូវយើងពេលហ្នឹងយើងត្រូវចែករំលែកកុំភ្លេចគោដៅធំមិនមែនរឿងជាមិនមែនរឿងប្រោះឲ្យជាឬក៏ការដេញអរៈចេញទេព្រះអង្គមានព្រះបន្ទូលថាកុំឲ្យយើងអសប្បាយនៅពេលអរៈចុះចូលយើងប៉ុន្តែយើងត្រូវអសប្បាយនៅពេលណាមានព្រលឹងវិញ្ញាណទៅឋានសួគ៌កន្លែងហ្នឹងសំខាន់មែនទែនប៉ុន្តែមនុស្សយើងភ្លេចឃើញគេជាយើងអប៉ុន្តែយើងភ្លេចថាគេហ្នឹងគេព្រលឹងគេទៅឋានសួគ៌ហ្នឹងឃើញទេអញ្ចឹងថាគោដៅយើងធំជាងគេនាំព្រលឹងវិញ្ញាណទៅឋានសួគ៌បើសិនជាព្រលឹងគេទៅឋានសួគ៌ហើយបើគេឈឺអត់អីទេព្រោះគេពេកគេស្លាប់ទៅគេទៅឋានសួគ៌ប៉ុន្តែបើសិនជាគេជាហើយមនុស្សនឹងស្លាប់គេអាចបានទៅឋានសួគ៌អាហ្នឹងយើងមានទោសធ្ងន់ណាស់ដែលយើងអាចបានប្រាប់ដំណឹងល្អដល់គេស្ដាប់តន់ហើយរឿងមួយទៀតអាឡូប៉ាអេមែនយេមកគុនអាឡូខ្ញុំមានរឿងមួយទៀតប៉ាថ្ងៃមុនខ្ញុំធ្វើដំណើរទៅទៅផ្សារអញ្ចឹងប៉ាអេមែនហើយពេលមកវិញធ្វើឲ្យអាកាសខ្ញុំហ្នឹងវាក្តៅប៉ាក្តៅខ្លាំងក្តៅខ្លាំងដាច់ហើយពេលនោះខ្ញុំអត់ស្រួលហើយពេលនោះខ្ញុំឈប់ម៉ូតូសិនអញ្ចឹងប៉ាដល់ឈប់ម៉ូតូហើយព្រះវិញ្ញាណមកប៉ះពាល់ប្រាប់ខ្ញុំថាពុកសាកកូនទេអូអូព្រះមកប្រាប់អូតែគាត់ឯងមើលមានអំណត់គាត់ឯងមើលមាត់គាត់ហើយគាត់អហើយគាត់អតែថាព្រះអង្គសាកគាត់ឯងតែគាត់ឯងមានសេចក្តីជំនឿអត់តែខ្ញុំប៉ាថាជាពុកសាកកូនទេវ៉ាវឃើញទេសំឡេងមកពីព្រះហើយសំឡេងមកពីខ្មាំងសត្រូវខុសគ្នាឃើញទេអញ្ចឹងថាព្រះអង្គខ្ចាញ់ខ្ចាលអ្នកណាដែលព្រះអង្គស្រឡាញ់គាត់ឯងបានមើលមេរៀនប៉ាអត់ព្រះអង្គចាញ់ខ្ចាលអ្នកណាដែលព្រះអង្គស្រឡាញ់ព្រះអង្គវាយកូនណាដែលព្រះអង្គស្រឡាញ់អាមែនអាមែនហើយកូនឯងឮព្រះបន្ទូលព្រះអង្គហើយថាព្រះអង្គសាកទេដល់ពេលណាយើងដឹងការពិតបាត់ភ្លាមបាទបាត់មែនបាត់មែនថាគុកសាកកូនទេពេលនោះខ្ញុំស្ទុះឡើង
វិញបាទវ៉ាវបើម៉ូតូមកផ្ទះធម្មតាអេមែនអេមែនស្វាងចេះព្រះអង្គជាសេចក្តីពិតនៅពេលណាយើងយល់សេចក្តីពិតគឺរូបគារត់គេចតែម្ដងអញ្ចឹងថាព្រះអង្គមានព្រះបន្ទូលថាខ្ញុំជាសេចក្តីពិតជាជីវិតហើយជាផ្លូវឃើញទេហើយដូច្នេះសេចក្តីពិតហ្នឹងគឺអញ្ចឹងឯងនៅពេលណាយើងដឹងថាអូសំឡេងរបស់ព្រះអូនេះជាការផ្ចាញ់ផ្ចាររបស់ព្រះអូនេះជាការប្រទានពរពេលណាយើងដឹងពិតរបស់ហ្នឹងរសាយបាត់ភ្លាមឲ្យតែយើងដឹងថាមកពីព្រះឃើញទេអរគុណបងមួយទៀតចង់ប្រាប់ហៅបាទអញ្ចឹងអញ្ចឹងខ្ញុំមានរឿងមួយទៀតខ្ញុំមានរឿងមួយទៀតចង់ប្រាប់បាទពីព្រោះមានពួកខ្ញុំអ្នកបោះពុំអីចឹងបាទថតរូបអីចឹងបាទអូខេកន្លែងខ្ញុំនៅបាទហ្នឹងហើយហ្នឹងហើយតើដល់ពេលខ្ញុំចង់បានអាម៉ាស៊ីនធំបោះពុំអាម៉ាស៊ីនធំកូពីណាអើប៉ុន្តែខ្ញុំទៅម្នាក់ជនជាតិនេប៉ាល់ហ្នឹងគាត់អត់ឲ្យទេអញ្ចឹងបាទអឺហ៎ស្រាប់តែបាទបានអតិថានរបស់ខ្ញុំហើយសារតែគាត់ឆាតមេសសេចមកខ្ញុំប្រាប់ថាគាត់ឲ្យម៉ាស៊ីនហ្នឹងពេលអតិថានរំដោះហើយគាត់ហៅតាអូកូនឯងនេះបញ្ញាបបាដល់អូហាឡេលូយ៉ាថ្វាយសិរីល្អដល់ព្រះកូនឯងដឹងហ្នឹងទៅបា2ម៉ោងអង្គប្រទៀនកំឡាំងកូនប៉ារឿងហ្នឹងក៏រាក់បាននិយាយប្រាប់ប៉ាទេណារឿងហ្នឹងក៏រាក់បាននិយាយប្រាប់ប៉ាប៉ាទេអរគុណប្រងខ្ញុំសុំគាត់អត់ឲ្យតែពេលបានដំដោះរួចហើយបាន2-3ថ្ងៃគាត់មានសេចមកខ្ញុំប្រាប់ថាគាត់ឲ្យម៉ាស៊ីនហ្នឹងយកឲ្យឲ្យឡានមកដឹកយកទៅរំវាន់ឌុបឃើញទេទ្វេដងអូសែនគូវេដងវ៉ាវហាឡេលូយ៉ាអញ្ចឹងថាពេលអរៈវារើចេញមានន័យថាសេដ្ឋកិច្ចយើងកំពុងតែលូតលាស់វិញអរៈពោះថ្លាន់វាមករុំរឹតធ្វើឲ្យយើងវេទនានៅពេលណាយើងដេញទៅអរៈវារើចេញមានថាលុយដែលយើងត្រូវបានគឺវាសងយើងវិញវាថាអ្វីដែលវាស៊ីវាត្រូវសងយើងវិញហើយដូច្នេះអ្វីដែលខ្លួនឯងត្រូវបានយូរមកហើយខ្លួនឯងត្រូវតែបានអីមែនពេលណាអរៈវារើចេញវាត្រូវសងខ្លួនឯងហើយបិណ្ឌវាទៅអីមែនអឺអរគុណព្រះអង្គមែនទេនាទីបន្ទាល់ល្អនេះអេមែនថ្វាយសេរីល្អដល់ព្រះណាកូនណាខំប្រឹងបម្រើការងារព្រះអង្គកូនឯងជាគ្រូគង្វាលប៉ុន្មានឆ្នាំហើយខ្ញុំតាមបរិញ្ញាអាយុវជនចប់មិញហ្នឹងបាទទេសួរថាការងារចាគុណបម្រើព្រះអង្គយូរឆ្នាំនៅគុណខ្ញុំបម្រើព្រះអង្គខ្ញុំចូលជិត20ឆ្នាំហើយបាទវ៉ាវដោយលោកគ្រូមើលមានអញ្ចឹងហ្នឹងជិត20ឆ្នាំមកគាត់លឹងហើយប៉ុន្តែអត់ទាន់ទៅស្គាល់សេចក្តីទៅស្គាល់សេចក្តីពិតអវ៉ាវដូចអា2000កាលខ្ញុំបើតាមមកគាត់ទីងខ្ញុំលុយចិត្តវ៉ាវហើយគូនឯងទៅទទួលស្គាល់សេចក្តីពិតប្រហែលខែប្រហែលថ្ងៃគូនឯងស្គាល់ប៉ាប្រហែលថ្ងៃតែស្គាល់ប៉ាប្រហែលជាបានចូលមកទឹកជាងបាទអាយ៉ាយ៉ាក្នុងមកទឹកនេះប្រែព្រួលមែនតើមានការអាចារ្យជាច្រើនអេមែនដែលក្នុង20ឆ្នាំមិនដែលភ្លក់រសជាតិទេកូនអញ្ចឹងបើថាពេលនេះចាប់ផ្ដើមស្គាល់ព្រះវិញ្ញាណបរិសុទ្ធព្រះអង្គនាំយើងចូលក្នុងសេចក្តីពិតទាំងអស់អញ្ចឹងមេរៀនប៉ាតាក់តងនឹងព្រះវិញ្ញាណបរិសុទ្ធព្រះវិញ្ញាណបរិសុទ្ធឲ្យកូនឯងភ្លក់ឲ្យព្រះអង្គមានព្រះបន្ទូលកូនឯងដឹងថាមកពីព្រះព្រះអង្គសាកល្បងកូនឯងថាអូនេះជាការសាកល្បងទេខ្ញុំមានឈ្មោះណាដល់យើងយល់ការពិតអត់ឈ្មោះមែនអរគុណព្រះអង្គហើយព្រះអង្គអរសប្បាយថាកូនឯងភ្ញាក់ហើយកូនឯងដើរក្នុងអំណាចកូនឯងយល់ជួនកាលទីថាដូចគេយើងដឹងថាគេឈឺអីតែពិតយើងអត់ឈឺទេប៉ុន្តែយើងដឹងមូលហេតុអីព្រោះព្រះអង្គឲ្យយើងមានអារម្មណ៍នឹងមโนសេតនានឹងយើងដឹងឃើញទេដល់យ៉ាងទៅកូនឯងនឹងរៀនសូត្រជាមួយនឹងព្រះអង្គព្រះអង្គនឹងពង្រៀនហើយនឹងបើកសំដាយអំណោយទានផ្សេងផ្សេងដែលកូនឯងនឹងទទួលយកបានហើយ complete កូនសិស្សកូនឯងដែលមានព្រះវិហារដែលកូនឯងមានកូនឯងត្រូវចែករំលែកការចេះដឹងនឹងឲ្យគេស្គាល់ព្រះវិញ្ញាណបរិសុទ្ធឲ្យគេធ្វើបុណ្យជាមួយទឹកក្នុងព្រះនាមព្រះយេស៊ូដើរក្នុងអំណាចហើយឲ្យគេមានអំណរដូចកូនឯងចឹងអាមែនអាមែនបាទពួកជំនុំមានគ្នាប៉ុន្មានអ្នកហ្នឹងខ្ញុំមានជាង10អ្នកបាទទាំងយុវជនហើយនឹងមនុស្សចាស់ជាង10អ្នកបាទគ្រប់គ្រាន់ហ្នឹងកូនឯងដឹកដៃគ្នា10អ្នកដើរផ្សារអតិថានសាក់លុំមើលប្រហែល20 30អ្នកទៀតខ្ញុំបានច្រើនជាងអេមែនអរគុណអរគុណប្រងមែនទេនីតិបន្ទាល់ហើយជាពិសេសលើកទឹកចិត្តឲ្យកូនកូនទាំងអស់គ្នាខំប្រឹងធ្វើការនេះហើយមានន័យថាការងារព្រះអង្គមានសារៈសំខាន់ណាស់អាមែនអញ្ចឹងព្រះអង្គទានពរក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពង់ផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែន
ប៉ោមទៀនប៉ោអេមែនជម្រាបលាគាត់អាមែនវ៉ាវរឿងគាត់បានប្រាប់ឯងការ live វីដេអូគាត់មានអំណរខ្លាំងពេកគាត់ដឹងថាអរៈវិចេញអរៈវិញ្ញាគាត់ជុំប៉ុន្តែប៉ោមពឿនតូគាត់និយាយ3ថ្ងៃក្រោយប៉ោមនៅបន្តការបន្តទៀនប៉ោឲ្យគាត់ទៀតអត់ចាំមែនទេហ៎នៅកាមេរ៉ាគាត់ទៅទៅអរគុណព្រះអង្គអាមែនអាមែនអូខេខេណូរូបដីខេណូរូបដីអូខេនឹងជិះឈ្មោះខេងណូរូបដីមិនជាអានខុសក៏មិនដឹងឃើញរូបសត្វដុល្លារណានៅរបដីនៅរបដីចាំមកពីនឹងទីតល់អត់អត់ចឹងអរគុណបងអូខេ5នាក់ណាណា5នាក់ណាអរគុណបងលក្ខណៈខានយូរមែនទេលក្ខណៈខានយូរហើយឥឡូវព្រះចាប់ដើមទៀនពោវិញអេមែនណាណាសវេតសំប្រងទៀនពោកូនឥឡូវឲ្យសារខានជួបសេរីឲ្យសេរីគាត់ទៅទីបន្ទាល់អេមែនអរគុណប្រងបងទៀនពូបាទជំរាបសួរអេមែនជំរាបសួរអរគុណប្រងអេមែនអេអត់នៅទៀតទេគេហ្នឹងបាទតើប៉ាមកប្រជុំនឹងពេញបាទអើនៅភ្នំពេញហ្នឹងចឹងអរគុណប្រងអេមែនបាទពុកបើដំណើរតាមផ្លូវទៅមកដល់ក្រាស់តាំងជិតដល់ពេញហ្នឹងជិតដល់ហើយអរគុណប្រងខ្លួនឯងចង់មានការអស្ចារ្យអត់មានដែរក្នុងអាទិត្យនេះបាទអូខេនិយាយមកបងធ្វើការចាក់អស្ចារ្យខ្លះឥឡូវគុនឯងស្កូវនេះមុននឹងអូចាស់ហើយបាទអេបងទៀនពោតាមហ្នឹងស្កូវក្មេងទេបងទៀនពោតាមហ្នឹងចាស់មួយប៉ះ3ហ្នឹងហើយអ្នកនងជាមួយនឹងមុននឹងចាប់តាមទីតាំងក៏ខ្ញុំសូមជម្រាបសួរលោកគ្រូអ្នកគ្រូដែលមានវត្តមាននៅទីនេះជាសាជំរាបសួរជំរាបសួរណាខ្ញុំនៅអញ្ចឹងទៅដៃម្ខាងកាន់ទូរស័ព្ទដៃម្ខាងចេះតអត់អីទេអត់អីទេហ្នឹងអត់អីទេអរគុណព្រះអង្គអាមែនអញ្ចឹងអរគុណប៉ាហើយអញ្ចឹងតេតតជាមួយនឹងទីបន្ទាល់ក្នុងអាទិត្យនេះគឺខ្ញុំបានតេតតជាមួយនឹងការនេះថាខាងអ្នកដែលគាត់ឈឺបាន2អ្នកដែរក្នុងអាទិត្យហ្នឹងហើយការវិធានគឺអត់មានអីប្របាយឥឡូវដូចជាអាទិត្យយើងដឹងថាទី1នៅពេលដែលយើងអាទិត្យដូចមានអារម្មណ៍មួយថាបើសិនជាម្នាក់ហ្នឹងគាត់មានវិញ្ញាណអីមួយយើងមានអារម្មណ៍ថាព្រឺហ្មងអូដឹងទៀតកូនឥឡូវចាប់ដើមដឹងហើយចាអេមែនអេមែនវ៉ាវយើងមានអារម្មណ៍ដឹងថាព្រឺហើយតែពេលដែលយើងអធិដ្ឋានទៅក៏វាយើងព្រឺហើយយើងអធិដ្ឋានក្នុងព្រះនាមទៅព្រះនាមព្រះអង្គទៅក៏វាចេញទៅហើយក៏បានជាទៅយេអេមែនការបោះសំដៅមកដល់ទៀតណាហើយខ្ញុំមានអារម្មណ៍ថាសប្តាហ៍ហ្នឹងព្រះអង្គគង់នៅជាមួយខ្ញុំហើយអេមែនអេមែនគណមានអារម្មណ៍ទីល្អមែនទេណាអេមែនអរគុណបងអូសុវ័យចិត្តហើយហើយគាត់នៅលើកទឹកចិត្តពួកជំនុំយើងទាំងអស់គ្នាជាពិសេសអ្នកដែលគាត់អត់ទាន់ទទួលជឿព្រះអង្គសូមឲ្យគាត់បានចិត្តទទួលជឿព្រះអង្គហើយតាក់ទងជាមួយនឹងការទទួលជឿព្រះអង្គអត់មានងន់ងល់ទេគាត់ថាយើងដាក់ចិត្តទទួលជឿព្រះអង្គហើយយើងអត់មានចំណាយលុយចំណាយកាក់ទេហើយណាមួយទៀតយើងបានតាំងពីកពោតាំងពីសេចក្តីសុខសានមានមកដល់ក្រុមគ្រួសារយើងអេមែនអញ្ចឹងអរគុណបងជាពិសេសទៅទៀតអ្វីដែលខ្ញុំចង់ចែកចាយទៅកាន់បងប្អូនដែលគាត់តាមដាននៅតាមបណ្ដាញសង្គម Facebook ក៏ដូចជាតាមរយៈ YouTube ដែលបាន Live ទៅគឺចង់លើកទឹកចិត្តដោយសារតែចំពោះទីបន្ទាល់ខ្ញុំតែងតែធ្លាប់លើកទឹកចិត្តដល់ពួកជំនុំយើងតាក់ទងជាមួយនឹងខ្លួនខ្ញុំផ្ទាល់កាលខ្ញុំអត់ទាន់ទទួលជឿព្រះអង្គក៏តាក់ទងជាមួយនឹងអាការៈជំងឺខ្ញុំគឺកាលៈខែមួយខែមួយអាទិត្យខ្ញុំអាសាឈឺជាពិសេសឈឺនឹងត្រុនក្តៅលងាលហូតអត់បានទេនៅពេលដែលយើងទៅពេទ្យក៏វាអាចជួយធ្វើឲ្យបានដែរ
ហើយជាពិសេសទៅទៀតយើងឈឺហើយការងារយើងក៏អត់បានជោគជ័យទៀតពេលដែលយើងឈឺយើងឈប់ច្រើនកន្លែងការងារគេមិនសប្បាយចិត្តទេតែអរគុណព្រះអង្គនៅពេលដែលខ្ញុំបានចិត្តទទួលជឿព្រះអង្គអេមែនធ្វើជាព្រះអង្គសង្គ្រោះអេមែនចំណាយលុយចំណាយកាក់ទេអេមែនអញ្ចឹងគាត់តែខ្ញុំបានចិត្តទទួលជឿព្រះអង្គមួយខែខ្ញុំមានអារម្មណ៍ថាហេតុអីបានភ្នោះមួយខែហ្នឹងខ្ញុំមកដៃឈឺសោះវ៉ាវតាំងពីខ្ញុំទទួលជឿព្រះអង្គមកតាក់តងជាមួយនឹងជំងឺរបស់ខ្ញុំគឺតាក់តងជាមួយនឹងអាការៈឈឺផ្សេងផ្សេងគឺអត់ដែលមានទេទៀតចំណាញ់លុយទិញឆ្នាំគាត់អេមែនអត់មានចំណាយលុយក្នុងការទិញឆ្នាំទេអញ្ចឹងបានន័យថាពពកបានន័យថាព្រះអង្គសងមកវិញនៅសេចក្តីសុខសាន្តយើងសល់លុយដើម្បីយើងយកទៅគុណគង់ទៅលើគ្រួសារយើងអេមែនទៅជាមួយនឹងអ្នកដែលគាត់ក្រដែលគាត់ពិបាកជាងយើងអញ្ចឹងអាមែនបាទនេះជាទីបន្ទាល់ចំពោះខ្លួនខ្ញុំផ្ទាល់ហើយអរគុណព្រះអង្គដែរនៅពេលដែលក្រុមគ្រួសារខ្ញុំទទួលជឿសេចក្តីសុខសាន្តគឺគ្រួសារខ្ញុំកូនខ្ញុំក៏អត់ដែរឈឺដែរវ៉ាអេមែនអេមែនជាធម្មតារៀងរាល់ពេលដែលប្រែប្រួលអាកាសធាតុអឺហាបងប្អូនដល់ថ្ងៃជាពិសេសក្មេងៗគាត់អាសាឈឺអាសាអីហ្នឹងហើយកូនខ្ញុំអរគុណព្រះអង្គព្រះអង្គការពារអត់ដែរឈឺទេដល់ថាយើងទទួលជឿស្គាល់ព្រះអង្គគឺជាព្រះអង្គគ្រូវ៉ាវតាមរយៈព្រះវិញ្ញាណបរិសុទ្ធអេមែនព្រះអង្គទីនពូលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាដែលនៅតាមបណ្ដាញសង្គម Facebook ហើយខ្ញុំក៏មិនជាអ្នកដែលជឿព្រះអង្គតាំងពីមុនមកដែរគឺកូនព្រះសាខ្ញុំជាអ្នកដែលគាត់កាន់សាសនាពុទ្ធតែយើងមានប្រចាំថ្ងៃនៅសង្គមយើងនោះតែសម្រាប់ខ្ញុំខ្ញុំញែកខ្លួនខ្ញុំតាក់ទងជាមួយនឹងការជឿព្រះអង្គទៅមួយឆ្នាំតិចតួចទេតែអរគុណព្រះអង្គផ្ដល់សេចក្តីសុខសាន្តឲ្យនឹងពពកសម្រាប់ខ្ញុំអន័យថាខ្ញុំអត់ឈឺអញ្ចឹងការងារខ្ញុំក៏វាល្អប្រសើរដែរអេមែនតាក់ទងជាមួយនឹងការចំណាយយើងអត់ចំណាយទៅលើឆ្នាំពេទ្យយើងរកមកគឺយើងដឹងតែសល់សម្រាប់គ្រួសារយើងតែវ៉ាវអរគុណព្រះអង្គអេមែនអរគុណព្រះអង្គហើយជាពិសេសអរគុណប៉ាដែរដែលបានផ្ដល់ព្រះវិញ្ញាណបរិសុទ្ធមកកាន់ខ្ញុំឯងនឹងក្រុមគ្រួសារអេមែនព្រះអង្គនឹងចាក់ប្រេងតាំងទេមិនមែនជាប៉ាទេអេមែនអរគុណព្រះអង្គហើយព្រះអង្គអ្នកធ្វើហើយព្រះអង្គមិនដែលខុសទេហើយព្រះអង្គមិនដែលច្រឡំទេហើយព្រះអង្គមិនដែលធ្វើឲ្យខ្វះទេប្រេងតាំងគឺគាត់ណៃទទួលហោហៀគាត់ថាតែយើងចេះប្រើឬក៏អត់អញ្ចឹងណាអរគុណព្រះអង្គអេមែនអេមែនអញ្ចឹងអរគុណអេមែនខ្ញុំលើកទឹកចិត្តមួយទៀតតាក់ទងជាមួយនឹងពួកជំនុំយើងតែគាត់ទទួលជឿព្រះអង្គហើយខ្ញុំតែងតែផ្លប់លើប៉ានិយាយថាតាក់ទងជាមួយនឹងការទីតាមរៀងរាល់ចាំយាមមក3ហ្នឹងយើងលើកទឹកចិត្តព្រោះអានេះវាជាការពិតហើយចំពោះខ្លួនខ្ញុំតនៅពេលដែលខ្ញុំអត់បានឡើងអតិថាននៅមក3នេះតាក់ទងជាមួយនឹងអាវិញ្ញាណហ្នឹងគឺវាដាក់ចូលក្នុងការយល់សប្តិទៅអាហាអញ្ចឹងមានអារម្មណ៍ថាពេលដែលភ្ញាក់ឡើងមករៀងជីងធងជីងធងតែអរគុណព្រះអង្គនៅពេលដែលយើងចាប់ផ្ដើមអតិថានរៀងរាល់មក3ជាភាសាតន្ត្រីអតិថានទៅកាន់ព្រះអង្គអញ្ចឹងតាក់ទងជាមួយនឹងយើងមានអារម្មណ៍មួយថាពេលដែលមក3នោះគឺមានអារម្មណ៍ថាល្ងួយដេកផងតែយើងដឹងថាម៉េចយើងត្រូវតែដាក់ម៉ោងរោកំណត់ខ្លួនឯងថាមកទៅមក3ត្រូវតែយើងអធិដ្ឋានឲ្យនៅពេលដែលយើងអធិដ្ឋានហើយមានអារម្មណ៍ថាព្រឺហើយតែពេលដែលយើងអធិដ្ឋានចប់ស្លាក់ខ្លួនមែនតើវ៉ាចឹងមកថាម៉ោងនេះកាន់តែជាការលើកទឹកចិត្តហើយបាទរៀងរាល់មក3ហើយសំខាន់យើងដាក់ម៉ោងរោទៅហើយអរគុណព្រះអង្គដាក់ទៅព្រឹកមកយើងងើបទៅអេមែនអ្នកក្នុងឡានមានណាឈឺអត់ស៊ូមើលអត់ទេបាទសន្តិអ្នកជាទាំងអស់ហ្នឹងនៅក្នុងឡានអត់មានអ្នកឈឺទេអរគុណព្រះអង្គស៊ូទៅបើថាមានបញ្ហាអីអាចជួយអធិដ្ឋានគឺអធិដ្ឋានបានភ្លាមកុំឲ្យទប់អីអេមែនគាត់អ្នកជឿព្រះអង្គអត់ឬក៏អ្នកធ្វើការទេអរអ្នកជឿបងអស់គ្នាអូខេអាលោកគ្រូកំសត់អេមែនបងទៀនពោលោកគ្រូក្នុងពនីបងម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនបងទៀនពោអេមែនយើងអរគុណព្រះអង្គនៃទីបន្ទាល់ដ៏ល្អហើយដែលលើកទឹកចិត្តហើយសូមព្រះអង្គទៀនពោហើយសូមអរគុណព្រះអង្គបាទជម្រាបសួរព្រះអង្គទៀនពោទាំងអស់គ្នាអេមែន
ចឹងព្រះអង្គទានពរឲ្យសុខសប្បាយតាមផ្លូវហើយសូមព្រះអង្គគង់ជាមួយហើយប្រទានពរថែមទៀតក្នុងព្រះនាមនិងព្រគុណរបស់ពុំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាម៉ែនអាម៉ែនអាម៉ែនព្រះអង្គទានពរអាម៉ែនតែកូនប៉ាគាត់ចេះទទួលព្រោះអ្នកខ្លះទៅក្នុងព្រះវិហារពេលគ្រូកងវិលគាត់អធិដ្ឋានគាត់ចេះទទួលហើយដល់ចឹងទៅគាត់អត់ដែរចេះជាគាត់អត់ដែរចេះបានពុកអីទេព្រោះគាត់នៅស្ងៀមអ្នកណាអត់ចេះទទួលអត់បានទេអញ្ចឹងថាក្បួនដែលហោរាគាត់បង្រៀនគឺច្បាស់ហើយអញ្ចឹងហើយបានទទួលផលមែនហើយដូចការដែលសុំអញ្ចឹងសុំអត់ដឹងសុំខំអត់ចេះសុំសុំអត់សុំចែកសុំចែកសុំ10ឆ្នាំក៏អត់ខ្លាំងតែគេមកគេនឹកថាសុំអត់ទៅគេតពីសុំអត់បានពីព្រោះអត់ចេះសុំទី1ហើយអត់ចេះអធិដ្ឋានសុំហើយពេលណាយើងស្នើសុំអត់មានព្រះវិញ្ញាណបរិសុទ្ធតម្រង់អត់ដល់គោដៅទេអត់ដល់ទេហើយព្រះអង្គបងពង្រៀនក្បួនរវល់វិញទៅសុំបានធំជួយមកគាត់មកសុំបានគាត់ទ្រាំជើងរហូតតែព្រះអង្គឆ្លើយអរគុណព្រះអង្គអរគុណព្រះអង្គជាមួយខ្ញុំតាក់ទងបរាំងម្ដងតើគាត់អាចធ្វើទីមិនទាល់បានអត់អូខេគាត់ឈ្មោះអេលីសាបេត just ពេលណាគាត់ធ្វើទីមិនទាល់ខ្មែរយើងនឹងគាត់ព្រឺសម្បល់អូខេកៅយកអូខេបាទនៅនោះគេនៅព្រឹកតែចឹងមក3ភ្លឺចឹងអូខេមិនអីទេព្រះអង្គទានពរអរគុណព្រះអង្គមានការអស្ចារ្យច្រើនដែលព្រះអង្គធ្វើការហើយអេមែនមានអីថែមទៀតមានក៏មានសំណួរអីតាក់ទងនឹងរឿងព្រះគម្ពីរហើយបបានឹងចែករំលែកនៅយើងនិយាយមុនយើងពីការសង្គ្រោះមែនទេនិយាយពីដុកទ័រនោះចាំបន្តអូខេបន្តរឿងដុកទ័រអូខេដុកទ័រនោះគាត់ជាជនជាតិចាមហើយគាត់បានគាត់ឈឺហើយអត់មានវិធីព្យាបាលគាត់ជាទេហើយគាត់មើលទេម៉ូញ៉ានគឺទីបន្ទាល់របស់មនុស្សដែលគាត់ជាដោយសារនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទហើយគាត់ឃើញហើយគាត់ឮគេថាបើសិនជាគាត់ជាអ្នកដតីក៏អាចទទួលការព្យាបាលដែរអាមែនហើយគាត់ស្រេកឃ្លានក្នុងការព្យាបាលនោះព្រោះគាត់អត់មានសង្ឃឹមទេគាត់ចឹងគាត់លុតជង្គង់ស្រែកនាមព្រះយេស៊ូវនឹងឯងហើយគាត់អត់ដែរស្គាល់ថាព្រះយេស៊ូវទេគាត់ស្គាល់ថាហៅរាយេស៊ូវព្រោះគាត់ជាជនជាតិចាមគាត់អំពាវនាវរហូតដល់ព្រះអង្គនិយាយមករកគាត់អូខេនិយាយលើកទី1គាត់សង្ស័យគាត់ថាមិនវិញទេដឹងដូចកុនមួយណាកុនណាគាត់សង្ស័យចាមដែរហ្នឹងហើយតើណាមើលហ្នឹងហ្នឹងហើយដល់សំឡេងទី2គាត់ងាកទៅហើយការដែលគាត់ងាកទី2ធ្វើជីវិតគាត់ប្រែប្រួលកលាប់ចាក់ជាមួយរំពេចហើយជាការអស្ចារ្យដែលគាត់ស្ដាប់បង្គាប់សំឡេងព្រោះព្រះអង្គអត់ដែរបង្ខំទេបងហៅយឺអពែលណែធ្វើម៉េចដឹងដូចរិទ្ធីមិញហ្នឹងធ្វើម៉េចដឹងព្រះអង្គមានព្រះបន្ទូលយ៉ាងដែរថាអត់ដឹងទេអូខេអូខេចំពោះប៉ាបបាលឺខាងក្នុងគូក្បាលលឺកោកោដូចយើងស្ដាប់អាកាសហ្នឹងណាលឺយ៉ាងឲ្យលឺខ្លាំងខ្ទោខ្ទោចឹងឯងខ្ញុំដែរលឺអូខេចាំមើលថាពេលណាលឺអត់ដែរខុសទេអូខេយើងគាត់សួរបញ្ជាក់ទៅសំឡេងមកពីណាក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអូខេព្រះអង្គហៅគាត់គាត់អត់ងាកហើយគាត់លើកទី2គាត់ងាកធ្វើឲ្យគាត់ជាហើយពេលណាគាត់ទៅពិនិត្យសុខភាពគេឆ្ងល់មុនបងគេថាណែអត់មានសង្ឃឹមទេអញ្ចឹងកុំឲ្យយើងសង្ស័យណាកុំសង្ស័យគាត់ជាហើយដល់ពេលទៅថាអញ្ចឹងថតអេកូមើលហ្នឹងហើយកែលគាត់ទៅពិនិត្យសុខភាពហើយគាត់ថាមិនបាច់ទេចំជីហើយដល់ទៅពិនិត្យគេឆ្ងល់តែមកយើងអង្គុយនិយាយមួយគ្នាព្រោះដុកទ័រត្រូវនិយាយគ្នាហើយមានរឿងអីផ្លែកជាហ្នឹងហើយសំផលដុកទ័រណាមិនមែនគាត់ជាអ្នកប្រមឹកទេណាដុកទ័រគាត់បានរៀនសូត្រជ្រៅជ្រះអាយុ33ឆ្នាំជាក្នុងព្រានាព្រះអម្ចាស់ព្រះយេស៊ូវគេព្រះអង្គព្យាបាលគាត់ហើយគាត់ថាគាត់ជន់ចិត្តចាំគ្មានអ្នកណាបង្រៀនគាត់ឲ្យស្គាល់នាមព្រះយេស៊ូវទេគាត់ខឹងអ្នកគ្រីស្ទានទៀតបើតាមក៏ពិតទៅប៉ុន្តែដោយសារគាត់ម្នាក់ជាជនជាតិចាមក្នុងរង្វង់ក្រុមគូសាគាត់ជាចាមដូចគ្នាគាត់បានសង្គ្រោះពូមីងក៏បាននិយាយទេហើយឪពុក80ឆ្នាំហើយកូនប្អូនណាដូចប្អូនប្អូនមួយទៀតដោយសារមនុស្សម្នាក់ព្រះអង្គជាពន្លឺហើយគាត់មានចិត្តក្លាហានហើយមនុស្សស្រីក្នុងជនជាតិចាមគេឲ្យតម្លៃនេះប៉ុន្តែមានព្រះវិញ្ញាណបរិសុទ្ធគាត់ក្លាហានគាត់ទៅនិយាយជាមួយពូក៏ថាណូអត់ទេណាមិនបាច់រំលឹករឿងយេស៊ូរឿងអីហ្នឹងណូហើយប្រពន្ធគាត់មីងរបស់ដុកទ័រហ្នឹងថាណែមិនខាតអីហ៎សាក់ទៅគេ
អានឹងឯងចង់ដឹងថាណែព្រះយេស៊ូវនឹងពិតអត់ហើយការទិដ្ឋានរបស់គេនឹងពិតអត់ហើយយើងក៏អាសាទៅមានតែខាត់ប្រពន្ធក៏ជួយអីមែនហើយជួយដល់ពេលរួចទៅក៏គាត់ទាញដៃពូនឹងចេញពីពួកគេហ្នឹងព្រោះពួកគេហ្នឹងដឹងថាគេអត់ជឿគេអត់ជឿទេគេទាញជាឱកាសមួយដែលចង់និយាយថាញែកញែកចេញពីអ្នកដែលអត់ជឿតែអត់ជឿគេអត់ថានឹងបានសម្រេចអាមែនហើយគាត់មិនប្រឹងតែដើរទេរត់រត់មកក្នុងផ្ទះរត់មកក្នុងផ្ទះហើយមនុស្សដែលគាត់ដើរអត់រួចឈឺចង្កេះគាត់ចាប់ផ្ដើមដើរហើយមិនតែប៉ុណ្្នឹងទេគាត់និយាយទៅកាន់ក្មួយស្រីគាត់ដែលជាដុកទ័រដែលបងព្យាបាលហ្នឹងគាត់រត់ឲ្យមើលទៀតគាត់រត់ឲ្យមើលទៀតអស់ចាស់មែនទេហ្នឹងមានអាកូហ្វែនហ្នឹងហើយបញ្ហាតិចហើយគេទៅពេទ្យហើយអូមានជូមើជូមើដែលថាគេហៅស្អីមានជំងឺគេហៅកូស្អីមានបញ្ហាភ្នែកគេហៅកូឡុំស្អីកូឡុំគ្លូកូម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 នេះគឺបញ្ហាភ្នែកភ្នែកនេះគឺហ្នឹងហើយគ្លូគ្លូកូមដូចយ៉ាប៉ែតដូចអីចឹងអត់ព្យាបាលអត់ជាទេប៉ុន្តែតើដុកទ័រសុំទោសគេរត់ឃើញឯងគេឆ្ងល់ឃើញអញ្ចឹងមកថាពូនោះមានការអស្ចារ្យមែនទែនហើយបានសង្គ្រោះអញ្ចឹងថាប្រអងឲ្យយើងដើរក្នុងអំណាចដើម្បីឲ្យមនុស្សបានសង្គ្រោះពេលណាពូនឹងជនជាតិចាមគេជាគេសួរថាព្រះយេស៊ូវនៅឯជាឯណាកន្លែងនឹងហើយថាពូឯងធ្វើបន់ជាមួយទឹកទៅដូចគាត់ចឹងពេលណាគាត់ជាភ្លាមគាត់រត់ទៅធ្វើបន់ជាមួយទឹកគាត់អត់ចាំទេគាត់រោហើយព្រះអង្គអូខេព្រះយេស៊ូវបោះសឹកព្រះអង្គព្យាបាលខ្ញុំព្រះអង្គតម្រង់ផ្លូវខ្ញុំណាឥឡូវនេះខ្ញុំអត់ទាន់មានកន្លែងជាមួយទឹកទេត្រូវតែនាំខ្ញុំទៅហើយគាត់ទៅមែនជាគំរូមួយគាត់ថាអញ្ចឹងស្វាហាប់អញ្ចឹងគាត់អត់មានរីរេអត់រងចាំទេហើយគាត់ជឿតែម្ដងអីមែនហើយពូនឹងក៏អញ្ចឹងដែរពូនឹងបដិសេធមានន័យថាគាត់អត់ជឿទេហើយជំនឿនៅណាទេជំនឿនៅក្មួយនឹងដាក់ទីឋានអញ្ចឹងគាត់ថាអ្នកដែលគេអត់ជឿក៏អាចទទួលដែរមូលហេតុអីយើងជាអ្នកជឿហើយនាមព្រះយេស៊ូវគ្រប់គ្រាន់ហើយគាត់បាននិយាយនៅក្នុងទីពេទ្យនឹងដែលតើគេថាមនុស្សអ្នកប៉ាសៀងនឹងបានជាដែររួចគេគេអេគេអេក្បាលរួចគេឆានៅផ្លៃសាត់អូសាឡាមួយថ្ងៃហ្នឹងគឺមីរ៉ាទុតឡាជូមីហ្នឹងហើយជាទាំងអស់គ្នាពីព្រោះដៃគាត់បរិសុទ្ធមែនណាគាត់ប៉ះអ្នកណានឹងជាគាត់ជំនាញគាត់ខាងមនុស្សវិកលចរិតគេដុកទ័រគាត់ហ្នឹងហើយវាមានផ្លូវចិត្តមានបញ្ហាគូក្បាលហើយធ្វើការអស់ចាស់មែនទេព្រះអង្គក៏អស្ចារ្យមែនទែនហើយព្រះអង្គក៏ហៅគាត់ឥឡូវនេះក្នុងលក្ខណៈមើលមណ្ឌលកុមារកំព្រាគាត់ដឹងមើលមណ្ឌលកុមារកំព្រាប៉ុន្តែរឿងដែលអស្ចារ្យនោះគឺថាព្រះអង្គក៏ហៅគាត់គាត់ស្ដាប់បង្គាប់គាត់ធ្វើឲ្យអំណោយទីនោះនឹងជាប់គាត់រហូតអធិដ្ឋាននៃពុទ្ធពូជាអធិដ្ឋាននិយាយជាមួយឪពុកតាមមានន័យថាមកគ្រួសារនឹងបានសង្គ្រោះដោយសារអាមែនទីបន្ទាល់ទីបន្ទាល់បងជួយកទីបន្ទាល់មានមនុស្សម្នាក់គេនិយាយថាខ្ញុំជាអ្នកឯងមានអាជាដែរឃើញទេសំខាន់ណាស់ហើយមនុស្ស5ហើយតែមើល5អ្នកហ្នឹងគាត់ធ្វើទីបន្ទាល់ទៀតហើយមើលវីដេអូដែលប៉ាប្រហោះហ្នឹងតើប្រហែល100អ្នកដែលព្រះអង្គរើសប្រហែល1000អ្នកទីបន្ទាល់ហ្នឹងដូចរាល់ថ្ងៃដូចយើងដើររាល់ថ្ងៃមិនទីបន្ទាល់ដែរខ្ញុំមើលទីបន្ទាល់របស់គេដែរអីមែនហ្នឹងហើយកន្លែងហ្នឹងដែរម្ដាមគីមគាត់គេស្គីខំថ្មីនេះគេហៅស្អីគេណាពេលបកកាច់គេថាឡានរហូតដល់ខាងរឹងធៀបចឹងហើយណាហ្នឹងហើយនោះដោយសារខ្ញុំមើលទីតតដូចគ្នាឃើញថាបើគេហ្នឹងគេដាក់ដៃលើអ្នកឈឺជាអញ្ចឹងខ្ញុំក៏បងប្រាខ្ញុំដូចគ្នាដែរអាមែនចឹងដូចគ្នាចឹងថាមានចិត្តខ្លះដល់ពេលណាយើងមើលគេអូខេគេធ្វើកាត់ខ្ញុំធ្វើកាត់ដុកទ័រនឹងក៏និយាយដូចគ្នាបើសិនជាម្នាក់នឹងជាចុះខ្ញុំវិញតែខ្ញុំជាមនុស្សដូចគេតាហើយមានរឿងអីដែលខ្ញុំខុសប្លែកពីគេដែលប្រងមិនជាបាល់ខ្ញុំហើយកន្លែងហ្នឹងដែលចិត្តគាត់មុះមុតកន្លែងហ្នឹងហងហៅគាត់ពីរដងហើយលើកទី2គាត់បែរទៅធ្វើឲ្យជីវិតគាត់កលាប់ចាក់ឲ្យប្រែប្រួលមែនទេគាត់និយាយមួយសំខាន់គឺពេលទៅគាត់បើកឡានគាត់ច្រៀងរត់គាត់លុបហើយគាត់លុបអាលុបកៃអស់ហើយបាត់លុបកៃអស់ហើយរត់ពីគេ play គាត់បើកពួយទៅព្រះយេស៊ូវទីមិនតតាមឡានទៀតណាស់គាត់ថាកំងទៀតហ្នឹងណាគេចុះគាត់ច្រៀងទៅសើមកើតគេមិនលឺហ៎ដល់គេក៏ play ឡានគាត់គាត់បើកទៅព្រះយេស៊ូវស្រឡាញ់នេះអំណររហូតហ្នឹងហើយតែព្រះគង់ជាមួយនោះវ៉ាវអីមែន
ក៏ឲ្យគាត់ប្រៀបធៀបអង់ទីដូសហ្នឹងថ្នាំថ្នាំថាការព្យាបាលហ្នឹងគាត់ថាបើយើងបានជាហើយហេតុអីយើងមិនឲ្យថ្នាំហ្នឹងចែកគេឲ្យគេបានជាផងគាត់ប្រៀបធៀបល្អណាស់គាត់ប្រៀបធៀបគាត់ជាពេទ្យហ្នឹងហើយគាត់ថាព្រះវិញ្ញាណបរិសុទ្ធជាថ្នាំផ្សះហ្នឹងហើយថ្នាំឧទាហរណ៍បើយើងមានថ្នាំអីល្អមួយបើគេប្រកាច់បើថ្នាំហ្នឹងអាចជួយសង្គ្រោះគេបានយើងយកថ្នាំហ្នឹងចែករំលែកអាមែនព្រះអង្គដូចគ្នាពេលណាយើងឃើញគេឈឺព្រះវិញ្ញាណបរិសុទ្ធជាថ្នាំផ្សះហើយដូច្នេះយើងត្រូវចែករំលែកថ្នាំនឹងឲ្យគេទទួលដែរគាត់ប្រៀបធៀបល្អមែនទែនព្រោះគាត់ជាដុកទ័រហើយគាត់ថាព្រះអង្គជាថ្នាំផ្សះគឺមែនព្យាបាលអស់ទាំងរោគាទាំងអស់ដោយបបាអធិដ្ឋានចឹងដាក់ប្រេងតាំងក្នុងទឹកក្នុងប្រេងព្យាបាលអស់ទាំងរោគាទាំងអស់ព្រះអង្គជាថ្នាំផ្សះហើយដូចទីមិនតាន់ដូចចាប់ប៉ុណ្្នឹងឬក៏មានអីថែមទៀតបបាផ្លេចអីដូចនឹងហើយគាត់នឹងគាត់ជាដុកទ័រដល់ចឹងទៅគាត់មានប្រៀបជាងយើងគាត់មានប្រៀបយ៉ាងម៉េចគាត់នឹងប៉ះគេគេជាប៉ះគេជាហើយក៏គោដៅគាត់ប្រហែលជាគាត់ទៅប្រទេសអាហ្វ្រិកមើលថែពួកនឹងនៅប្រទេសណានេះគាត់និយាយប៉ះប៉ះអត់ចាំសោះហើយគោដៅគាត់នៅអាល់ជេរីមិនប្រកាសទេហើយគោដៅគាត់ព្រះអង្គក៏ហៅគាត់ព្រោះពេលណាគាត់ឃើញក្មេងៗគាត់ចាប់អារម្មណ៍ច្រើនមានថាព្រះអង្គដូចក៏ហៅគាត់លក្ខណៈមើលថែមណ្ឌលកុមារកំព្រាហើយបើសិនជាគាត់មានអំណោយទីនឹងមែនគាត់នឹងអធិដ្ឋានគាត់នឹងទៅរៀនក្មេងៗហ្នឹងក្មេងៗហ្នឹងទទួលប្រេងតាំងពីគាត់គុំនេះគាត់ទទួលផ្ទាល់គាត់ទទួលគាត់ទទួលផ្ទាល់ពីព្រះហ្នឹងឲ្យតែចាំមកថារឿងប្រោះឲ្យជារឿងការសង្គ្រោះមិនបាច់មករោប៉ាទេអធិដ្ឋានមិនអាចបានប៉ប៉ាពង្រៀនចឹងរហូតប៉ប៉ាមិនដែលដូចទៅបិណ្ឌគាត់ទទួលពីព្រះដែរថាហ្នឹងហើយប៉ប៉ាប្រាប់ហើយថាមិនមែនព្រះអ្នកចាក់ព្រេងហ្នឹងហើយកុំរត់រោមមនុស្សហើយព្រះអង្គអ្នកចាក់ព្រេងតាំងទេប៉ុន្តែបើយើងអត់ចេះអូខេឲ្យលោកគ្រូនេះតម្រង់ផ្លឹកជារឿងមួយធម្មតាគាត់យើងចាំទៅមើលប្រុសគាត់ទៅអាហ្នឹងហើយចឹងមកថាយើងចាំបាច់ធ្វើអីបើសិនជាយើងយល់ច្បាស់មែនមែនតើលើពីណាយំដល់ហ្នឹងហើយដែលយើងទៅហ្នឹងគឺយើងចង់បានពរយើងបោះជំហានលើកទឹកចិត្តគ្នាហើយយើងចង់ទៅស្ដាប់អ្វីតើព្រះអង្គមានព្រះបន្ទូលអីមកតាមគាត់ព្រោះយើងម្នាក់ម្នាក់អួតអាងថាយើងអត់ស្ដាប់អីលឿនទេអូយមិនព្រះអាយជ័យអួតអាងនេះណាកន្លែងហ្នឹងដែរយើងទៅពីព្រោះយើងចង់ទទួលព័ត៌មានតែប៉ុណ្្នឹងទេពីព្រោះគាត់អត់តាក់ទងយើងទេកុំនឹកស្មានថាអ្នកដែលមានអំណាចខលមករស់យើងបើយើងមិនចេះហោរាដោយគាត់គាត់មិនតាក់ទងទេហើយគាត់ជាប៉ាសទ័រទេមិនចេះហោរាទេអូខេអូខេដល់ហើយដែរយើងទៅចង់បានពរហើយចង់ទទួលព័ត៌មានពីគាត់ថាប៉ុណ្្នឹងទេហើយលើកទឹកចិត្តគ្នាព្រោះគាត់មកដល់នេះហើយយើងលើកទឹកចិត្តគាត់ដូចយើងចឹងឧទាហរណ៍ថាខ្លួនឯងទៅ longer ឧទាហរណ៍ហើយបើសិនជាគេនោះគេស្គាល់ថាអ្នកលោកគ្រូបូលោកគ្រូអ្នកគ្រូយ៉ាគាត់មកហើយយើងចូលអំណរហើយជាវិស័យគេដើរអំណាចដែរដូចចូលដល់តង់ចាំឲ្យ profit ចាក់ប្រេងតាំងខ្ញុំចាំនិយាយចឹងអូកុំនេះកុំទៅរត់រោ profit រត់រោព្រះវិញ្ញាណបោះសិតបានរត់តារត់រោ profit ចាក់ប្រេងតាំងយើងចាំទៅមើលគាត់ទេខុសគ្នាខ្ញុំចាំនិយាយនៅពេលថាទៅឲ្យ profit ចាក់ប្រេងតាំងចាក់អីហ្នឹងគេចាំចាំទេមែនទេអត់ទេមែនទេមែនទេខ្ញុំមកទៅមក Kenzo មែនឲ្យគាត់មកចាក់អីនេះណាអត់ទេចង់ទៅជួបគាត់ទេហ្នឹងហើយចង់ទៅជួបទៅថ្ងៃមកជួបទៅជួបណាយល់ថាយល់ថាយើងទៅហ្នឹងស៊ីសាមកព្រះមានបោះសិតហ្នឹងដឹកនាំយើងមិនខ្មិចហ្នឹងហើយអត់ដឹងទេព្រោះយើងអត់ដឹងទេព្រោះចាក់ប្រេងតាំងមកពីព្រះហ៎បើមកពីព្រះហ៎មកព្រះចាក់ហើយយើងបាច់ទៅដូចថាតាមគាត់មកហើយមកចង់ទៅអាហ្វ្រិកាស៊ីដអីអាហ្វ្រិកាមកដាក់ទៅចាក់ស៊ីសាតាព្រះអង្គអត់នាំផ្លូវទេមិនបាច់ទៅទេបើសិនជាព្រះអង្គនាំហើយយើងត្រូវតែទៅទៅឃើញហ៎ទីមកហ្នឹងហើយពីព្រោះបើយើងចង់ឲ្យ profit ចាក់ប្រេងតាំងឲ្យតែតងព្រះមានបោះសតបើអត់តាក់តងតាមព្រះទេប្រហ្វិតនឹងអត់ដឹងយើងមិនទេទៅទៅអង្គុយហាមាត់ហើយហ្នឹងហើយអូខេឥឡូវប៉ប៉ាធ្វើទីមិនតាន់មួយគាត់នៅញូហ្សេឡង់ណាធ្វើទីមិនតាន់ពីព្រេងនេះនេះពីព្រេងនេះឃើញទេអាល់ពូលូកាអូខេឥឡូវគាត់ជាប្រហ្វិតហើយមិនជាប៉ាសទ័រទេគាត់ជាប្រហ្វិតហើយឥឡូវណាអូខេគាត់មានការបោះសម្ដែងនៅប្រទេសអូស្ត្រាលីគាត់ថាគាត់ត្រូវតែទៅដើម្បីឲ្យប្តីគាត់បានរំដោះបានសង្គ្រោះអូខេហើយគាត់តាក់ទងជាមួយប៉ាថាប៉ាជួយអធិដ្ឋានផងតាអូខេទៅគាត់ប្រឆោតអរៈថាម៉េចថាទៅមើលទៅលេងសួនសត្វណាអាហ្វ្រិកាធម្មតានេះគេមានប៉ាសាហ្វារីណាដល់យើងទៅទៅចឹងទៅប៉ុន្តែណាត់កក់អូតែលកក់អីហើយដឹងថាអាល់ពូលូកៅហើយដល់ម៉ោងគេឡានគេមកយកហើយប្តីគាត់
គាត់ឈ្មោះ Roger ក៏អូខេដែរពីព្រោះប្តីមិនជាអ្នកជឿក៏មិនជាអ្នកប្រឆាំងដែរប៉ុន្តែគាត់ដោយសារប្តីគាត់មានចិត្តរៀងឆេវឆាវហើយគាត់ចង់ឲ្យបានការសង្គ្រោះគាត់ក៏ធ្វើដំណើរទៅហើយអធិដ្ឋានហើយប៉ាក៏អធិដ្ឋានទៅដល់នោះព្រះអង្គនិយាយជាមួយគាត់ឈ្មោះអីអាផូលូកៅនឹងគាត់និយាយជាមួយកូនស្រីនឹងថាអ្នកឯងមកនេះមិនមែនសម្រាប់ខ្លួនឯងទេហើយវីដេអូនឹងនៅទេនៅអរ YouTube នឹងឯងហើយអ្នកឯងមកសម្រាប់ខ្ញុំនឹងថាខ្ញុំមកសម្រាប់ប្តីខ្ញុំហើយគាត់នៅលើតែប្តីអាផូលូកៅថា Roger Roger ឈ្មោះប្តីហើយ Roger នឹងទទួលពរត្រឡប់ទៅផ្ទះវិញជាមួយជាពីរអញ្ចឹងមានន័យថាបើសិនជាយើងទៅជួបអាផូលូកៅឬក៏ទៅជួបហោរាណាក៏ដោយបើអត់មានតំណែងជាមួយនឹងព្រះវិញ្ញាណបស់ទេព្រះអង្គមិនកោះហៅយើងទេហេតុអីព្រះអង្គកោះហៅអ្នកនឹងយើងបានអធិដ្ឋានជាមួយព្រះវិញ្ញាណបស់ឲ្យព្រះអង្គកោះហៅហើយក៏ប៉ាប្រាប់ថាម៉េចថាកុំភ្លេចកុំភ្លេចកុំភ្លេចតម្លៃបណ្ណាក៏យកមកដែររឿងមួយទៀតកុំភ្លេចគឺខ្សែដៃតម្លៃប្រមាណក៏បានដែរគាត់បាន2ហើយព្រេងនេះដូចបាន3ហើយអ្នកសុខខ្មែរដូចបានខ្លះហើយអរគុណព្រះអង្គប៉ាបានមកដបដែរអាមែនអញ្ចឹងមិនថាកុំរត់តាមមនុស្សយើងរត់តាមព្រះអត់ទេអត់ថាទៅតូនតូនទេហើយបើយើងមើលសបកក្រៅគេថាយើងមិនទៅមើលមនុស្សនោះនោះយើងរត់តាមព្រះអូខេហើយបើព្រះអង្គមានព្រះបន្ទូលអីតាមរយៈគាត់ហើយយើងស្ដាប់ទៅយើងភាសាបារាំងជាភាសាអង់គ្លេសទៅអរគុណព្រះអង្គបងអ្នកចាក់ព្រេងតាំងឲ្យមានមនុស្សទេព្រះអង្គខ្ចីដៃមនុស្សទោះបីជាកូនស្រីនេះនិយាយមិនច្បាស់ក៏គេទទួលដែរទោះបីជាគាត់អដែលធ្វើបើគាត់ដាក់ដៃលើគេក៏គេទទួលដែរបើសិនជាគេចង់ទទួលគេថាឥឡូវអ្នកគ្រូខ្ញុំអត់ចេះអីសោះខ្ញុំអ្នកថ្មីសុទ្ធសាធប៉ុន្តែខ្ញុំចង់បានខ្លាំងណាស់ខ្ញុំចង់បានមែនទែនហើយអ្នកគ្រូខាងនេះគេថាអញមិនដឹងទេចាំអញសុបាសិនដល់ប៉ាថាកូនអញដាក់ដៃលើក្បាលទៅទីឋានភាសាដតីទៅឲ្យម្នាក់នោះទទួលទៅតែប៉ុណ្្នឹងហ៎បាទដល់ផងស្តៀងដូចតពលចឹងហើយវីពលនឹងអីពលអ្នកច្បាំងមួយគ្រិស្តៀងហើយព្រះព្រោះថាព្រះចង់ព្រះថាវីឲ្យបងរើសពលដើម្បីឲ្យពលនោះភ្លក់រសជាតិតើពេលពលសម្រាប់គេគេឈឺវេទនាប៉ុណ្ណាបងតែចង់អេកសាមថាវីវីបងរើសមែនបងរើសមែនប៉ុន្តែពលសម្រាប់ចិត្តនេះដែរព្រោះពលអត់មានសេចក្តីជំនឿលើព្រះទេមិនចឹងសម្រាប់រើសម្នាក់ហ្នឹងសម្រាប់អ្នកគ្រិស្តៀងទៀតព្រះតែព្រះអង្គរើសម្នាក់នឹងឯងដើម្បីឲ្យគេដឹងថាព្រះអង្គអាចប្រើប្រាស់មនុស្សគ្រប់គ្នាមនុស្សដែលប្រឆាំងជាមួយព្រះអង្គចាប់ហើយរើសហើយចិត្តពលទុនព្រះអង្គថាព្រះអង្គឥឡូវខ្ញុំធ្វើម៉េចណាឥឡូវរឿងរ៉ាវជ្រុលហើយសម្លាប់ក៏សម្លាប់ដាក់គុកក៏ដាក់គុកណាហើយថ្មីថ្មីនេះទៅស្តេហ្វានទៅត្រូវដុំថ្មផងដឹងទេដោយសារផាអាវស្តេហ្វានណាបន្ទោលប៉ាប៉ាបានចែកចែកគាត់បានស្ដាប់អត់គេយកកៅអៅទីអ្នកទីបន្ទាល់អ្នកស្មោបន្ទាល់របស់ព្រះនឹងយកមកដាក់ជើងខ្ញុំស្មានតែកៅអៅអ្នកដែលគប់អរេទីបន្ទាល់ទីបន្ទាល់មានន័យថាទាំងកៅអៅស្តេហ្វានទាំងកៅអៅអ្នកដែលគ្រីស្ទៀនដែលត្រូវរងគ្រោះនឹងអូខេកៅអ្នកគប់ហេតុអីគេត្រូវដោះអៅដឹងដែរអូខេប៉ុន្តែអ្នកដូចព្រះអង្គអញ្ចឹងហេតុអីគេហែកអៅព្រះយេស៊ូវហែកអៅពីព្រោះអីដែលលំទៅបាត់ហ្នឹងអូខេពេលណាមនុស្សដែលនៅព្រះគម្ពីរសញ្ញាចាស់ពេលណាគេខឹងអីដូចពោលចឹងពេលគេលើកពោលធូបជាព្រះចឹងពោលលំទូបាព្រមហែកអោខ្លួនឯងខ្វោបថាបងហើយអត់ទោសឲ្យពួកគេអត់ទោសជាងខ្ញុំខ្ញុំមិនព្រះទេពួកគេទេអត្តន័យចឹងអោនោះគឺតំណាងឲ្យការលំទូបាមនុស្សដែលគេគប់នឹងដុំថ្មថាមនុស្សនឹងមានបាបហើយហើយដូចគេហែកអោជំនាន់ព្រះយេស៊ូវហែកអីគេហែកអោដែរពីព្រោះព្រះអង្គថាពេលមនុស្សគេឆ្កាងនោះអក្រក់ហើយដូចចឹងគេហែកអោហើយអាវនឹងកុំភ្លេចអាវនឹងមានប្រេងតាំងអាវរបស់ស្តេហ្វានមកប៉ះជើងរបស់ពលហើយឯងបងមិនរើសទៅហ៊ានរ៉ូម៉ែនទៅឬក៏អ្នកផ្សេងទៅមកពីបុគ្គលនេះបានប៉ះប្រេងតាំងដែលស្តេហ្វានជាសាវកអូខេជាសាវកព្រះអង្គប៉ុន្តែពេលណាស្តេហ្វានស្លាប់ទៅប្រេងតាំងនឹងត្រូវតឲ្យទៅអ្នកផ្សេងដូចលោកម៉ូសេលោកម៉ូសេប្រេងតាំងតទៅលោកយូស្វេអេលីយ៉ាព្រេងតាំងរបស់គាត់តទៅអេលីសេអឺស្ដេចសូលព្រេងតាំងរបស់គាត់តទៅដាវីតព្រេងតាំងតហើយព្រេងតាំងហោរានេះតទៅណាខ្ញុំយក
ឥឡូវគូនឯងយល់ហើយហេតុដូច្នេះបើពោលនឹងអត់ដឹងខ្លួនទេពោលអត់ដឹងខ្លួនថាព្រះអង្គរឹសដោយអីទេចឹងមកថាពេលយើងអានពេលណាយើងអានព្រះគម្ពីរតែយើងអត់យល់ឋានវិញ្ញាណយើងហេតុអីព្រះអង្គចាំបាច់បញ្ជាក់រឿងកៅអៅហ្នឹងអានអត់យល់បទគម្ពីរដូចហ្មងពេលណាយើងអានណាចឹងមកថា detail អារបៀបដែលថាយើងនឹកស្មានថាអត់មាននៃអីសោះទៅជាមាននៃជ្រៅដល់ប៉ាសួរហេតុអីគេហេតុអៅព្រះយេស៊ូវគេអ្នកខ្លះគេថាតាមហោរាបទគម្ពីរដែលបានចែងទុកគេនឹងហែកអើព្រះអង្គប៉ុន្តែមូលហេតុអីគេហែកអើអត់មានណាដឹងមកគេចង់ហែកម្នាក់គេចង់បានអើហ្នឹងមែនទេណាហែកអើហ្នឹងបាត់មិនដឹងនៅណាគេចង់បានហើយស្បៃដែលរុំប្រកាយរបស់ព្រះអង្គក៏គេចង់បានដែរគេចង់បាននេះព្រេងតាំងគេចង់បានព្រេងតាំងហើយខ្លួនឯងដឹងហេតុអីតែហ៊ានរុំមែនដែលយកអើព្រះយេស៊ូវមែនទេអាអ្នកដែលប៉ះអើព្រះយេស៊ូវហ្នឹងនឹងបានភ្លឺភ្នែកពួកគេនឹងខ្វាយជាអ្នកជឿព្រះអង្គវិញទេណាវិញសម្រាប់ព្រះនឹងហើយគុណឯងតែឃើញកពីវិវរណៈឯងពេលណាព្រះអង្គយាងមកវិញសំបីតែអ្នកចាក់ព្រះអង្គក៏មើលឃើញដែរគុណឯងព្រះបន្ទូព្រះអង្គស៊ីជំរឿណាបបាមិនទាន់ចូលដល់ឋានហ្នឹងទេអ្នកណាដែលចាក់អ្នកណាឃើញទេអ្នកសំបីតែហ៊ានរមែនដែលចាក់ព្រះអង្គក៏ឃើញព្រះអង្គដែរមានន័យថាមនុស្សនឹងចាក់ហើយប៉ុន្តែមនុស្សនឹងបានសង្គ្រោះ complex ពីទទួលព្រេងតាំងហើយនឹងមានការប្រែចិត្តពួកនឹងយល់ទេពីព្រោះអីប៉ះប្រកាយព្រះអង្គប៉ះធាតុប៉ះលោហិតអរគុណព្រះអង្គអេមែនបើនិយាយពីរឿងការសង្គ្រោះម្ដងទៀតរឿងនិយាយរឿងដុកទ័រនឹងចាប់ហើយអរគុណព្រះអង្គហើយកាលលើដុកទ័រនឹងគាត់ខ្លាចជាអ្នកបម្រើការងារព្រះអង្គហើយហើយគាត់ទៅណាមកណាបើគាត់មកមងរេអានេះគាត់នៅប៉ាសគាត់នៅព្រេវិហាឈ្មោះស្អីឡាវីអញ្ចឹងហ៎អត់បានអូខេនៅមានខ្មែរដែរហើយប៉ាប៉ាធ្លាប់អធិដ្ឋានឲ្យខ្មែរចូលរួមនឹងដែរមានខ្មែរយើងចូលរួមនឹងជាមួយប៉ាសទ័រនឹងប៉ាសទ័រជួយចិត្តស្បែកខ្មៅនឹងនៅប្រទេសបារាំងអូខេនៅប្រទេសបារាំងហើយបើសិនជាគាត់មកកាណាដានេះយើងអាចទៅជួបគាត់យើងមានរត់រោមនុស្សអីរត់រោព្រះអរគុណបងហើយគាត់ពីដើមគាត់ដើរដូចតែយើងទេប៉ាសទ័រនឹងគាត់អធិដ្ឋានហើយគាត់ពេលណាគេជាគាត់មានអំណរគាត់សែកតានាមព្រះយេស៊ូវឯងJésus ព្រះយេស៊ូវគាត់មានអំណរចឹងហ្នឹងអូខេអរពេលណាគាត់អរគុណព្រះអង្គគាត់ធ្វើចឹងហ្នឹង Jésus អាមែនហើយខ្មែរយើងមានក្រុមគ្រួសារដូច2-3គ្រួសារចូលរួមឡើងដែរហើយសង្ឃឹមថាគាត់មានសាខានៅកាណាដានេះពេលណាគាត់មកយើងអាចតំណាក់ត្រង់ហើយសង្ឃឹមគាត់យកដុកទ័រនឹងមកវាទៅស្ដាប់វាលើកទឹកចិត្តយើងមានអំណរដែរចឹងមកថាកុំភ្លេចថាដុកទ័រនឹងមានវិជ្ជាស្ដាប់ព្រះអង្គដែរណាហើយដែលយើងទៅស្ដាប់ហ្នឹងយើងទទួលអីអ្វីដែលចេញពីមាត់គាត់មកណាចឹងមិនយើងឲ្យយើងមើលឃើញឋានវិញ្ញាណណាយើងចង់បានមែនទេអីមែនអរគុណប្រងសុំប៉ុណ្ណឹងចាអីមែនគាត់នេះបាក់ភ្នែកអត់រួចទេប្រហែលជាចង់ផែល2-3ច្បាយទៀតអីមែនចាសូមព្រះអង្គទានពរក្នុងព្រះនាមនិងព្រះគុណដ៏ពូមផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែនលើកដៃទាំងអស់គ្នាHoly Spirit Generation ជំនួននៃព្រះវិញ្ញាណបរិសុទ្ធសូមព្រះអង្គប្រទានពរក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពស់បំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែន